រីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយើងសូត្របល័យបន្តិចទៅណាហ្នឹងហើយហ្នឹងកន្លែងឧទេសវរៈអេវ៉ាំមេសតាំងអេកាំងសមយ៉ាងភគវេទេសៈភេខវោភតន្តទេភិក្ខុភគវតោបច្ចស្សោសង្ឃតតវោចៈឯកាយណោអយ៉ាងភិក្ខវេមគ្គសត្តាนังវិសុទ្ធិយាសមតកម្មយតុខតោមនសាนังอัฏฐังកមេយាយាសអធិកម្មមេយនពានាសសាចកិរិយាចតារោសតបដ្ឋានាកតមេចតារោអ៊ីធភិក្ខវេភិក្ខុកាយេកាយាវិហារតេអាតាបិសម្បជាណោសតេមាវិនយលោកេអភេជាតោមនោវេទនាសុវេទនានុបាសេវិហារតេអាតាបិវិនយលោកេអភេជាតោមនោសង្ចតទេចតានុបាសេវិហារតេអាតាបិសតេមាវិនយលោកេអភេជាតោមនោសង្ឃធម្មេសុធម្មានុបាសេអាតាបិសម្បជាណោសតេមាវិនយលោកេអភេជាតោមនោសង្ឃចឹងយើងចាត់ទុកថារៀនបានពាក់កណ្ដាលហើយពីព្រោះសតិប្បដ្ឋានមាន4ធំកាយវេទនាចិត្តធម៌កាយានុបស្សនាក៏រៀនហើយវេទនានុបស្សនាវេទនាហើយឥឡូវនៅចិត្តហើយនឹងធម្មាបាទអញ្ចឹងវេទនាអ្វីបတ်ថាជានាមធម៌ក៏ប៉ុន្តែជាធម៌ប្រកបច្បាស់ដែរពីព្រោះពេលដែលសុខកើតឡើងក៏វាមានអាការៈប្រកបគឺចិត្តនឹងវាមានសភាពសប្បាយរីករាយអីអញ្ចឹងណាធ្លាប់សប្បាយទេនឹងនិយាយមិញអីប៉ះរឿងគួរឲ្យសោចអីចឹងទៅវាមានសោមនស្សវេទនាទេហ្នឹងហើយហើយវេទនាហ្នឹងជាធម្មាដែរឬក៏ជាអីផ្សេងបាទហ្នឹងហើយធម្មាហ្នឹងគឺដូចលោកយាយសិចិនគាត់ឧស្សាហ៍លើកឡើងពេលសន្ទនាជាធម្មាហ្នឹងគឺនិស្សតនិជីវធម្មាក្នុងន័យថា
vì miền tài sập hiệu vẽ đây mình men sắt mình men bọc cối mình men khuôn pran cứ vì miền tài chia lẽ cẩn nè thòm mẹ để cả láng pro bạch chạy thòm mẹ để cả tay để lực làng nó cứ chia anatta thòm mẹ nó chứng từng o nắng tụ bay chia nơi khung cai cả đói nơi khung về tình yêu cả đói nơi khung chất cả đói nơi khung thô cả đói cả nam bên này dây sờ rộp ruom máu cứ thòm mẹ từng o nắng mà vấn đề miền cả lại khác person chia này dây khung ca priệp thiệp đôi chia kia tha sắp pe song kha ra sắp pe thòm mía nó về miền lệ cận nạp sinh kia khác nè tam bích chùm dây chiang đọc năm à kia tha nó và là đôi nẹt đạp nó khoác với chia côn đầm bay từ tua gió tầm một lư cả lâu rồi nẹt là bay khlang vậy tới anh lư và tầm chào bà ram nhưng nó khơi nhờ sum nua nó tăng trong tây nam mùi lục rùa kẹ tầm về hào á cả nó mất nhung về nam ná cho nam đôi chữ pi pon bùm bay nè pi pon bay xem về ai mình tế pi pon độc mũi bục chích slam ta hơi nâng ấy để khó khăn nó pi pon bay đó là từ lơ khói từ pi pon độc mũi ở về thế nó mà chia pi về ban đào xuống tỉnh nó thực tế là chungគ្នានៅដូចជានៅពោធិ៍សាត់ហើយគ្រូកែគាត់សួរព្រះអង្គសាមតិជានោះគាត់សួរថាហេតុអីបាននៅក្នុងពគាថាមួយព្រះអង្គសម្ដែងថាសัพពេសង្ខារាអនិច្ចាសัพពេសង្ខារាទុក្ខាហើយដល់ទៅចុងក្រោយបែរជាព្រះអង្គសម្ដែងថាសัพពេសង្ខាសัพពេធម្មាអនត្តាខុសគ្នាមិនហ្នឹងហើយនិយាយទៅគាថាមួយហ្នឹងខ្ញុំឆ្លើយដោយខ្ញុំអត់បានមើលអត្ថកថាទេតែខ្ញុំគិតលើសភាវៈឆ្លើយយកបណ្ដោយប៉ុន្តែត្រូវហ្នឹងហើយបាទឆ្លើយអីទៀតនិយាយយូរស្ដាប់និយាយសុចិនហ្នឹងខ្ញុំដូចក្តៅហ្នឹងមកវិបើកមែនមកវិបើកអនោះមែនបើកតាមុននេះជែកបាត់មកបាត់ខ្ញុំថាក្តៅទៅលំោះពេញខ្លួនបានអត់អីបាទឥឡូវយើងទៅរៀនសិនហើយយ៉ាងណាយ៉ាងណីចាំយើងពិភាក្សាគ្នាណាបាទថ្ងៃនេះយើងចូលទៅចិត្តានុបស្សនាសតិប្បដ្ឋានបាទចឹងចិត្តានុបស្សនាសតិប្បដ្ឋានប្រែថាម៉េចណែនឹងរលឹករឿយនៅចិត្តណែរលឹកឃើញរឿយនឹងពិចារណារឿយចឹង
dương mới chặt đal vào ông lợt làng này cứ mình miền lợt lên chặt na để cục chặt từng ở còn tay mình lợt vì lô cọt trả chặt để hay đấy ban mình lợt vì lô cọt trả chặt pro cái đấy nó dân miền đấy là hay dân từ bị trà na là bỏ ọt miền nó bàn đấy nè hai mà giang tiết sầm rạp bèo rồi bộ cố để lục nơi bị trà na chặt nó có mình bị trà na lô cọt trả chặt đấy vì pro lô cọt trả chặt cả làng miền thì dẹp về clay peដូច្នេះมันអាចរឿយបានទេណាដែលយើងពិចារណាឃើញចិត្តខឹងចិត្តរាគៈអីហ្នឹងថាពិចារណារឿយដោយសារវាកើតរឿយឃើញទេដូច្នេះនៅក្នុងការបដិបត្តិធម៌នេះគ្មានការរៀបចំចិត្តទេគឺចិត្តវាកើតឡើងព្រោះបច្ច័យរបស់វាក៏ប៉ុន្តែសតិរលឹកដឹងនៅធម៌ដែលមានស្រាប់នោះឯងអញ្ចឹងណាហ្នឹងហើយអញ្ចឹងបាននៅពេលដែលយើងសិក្សាឲ្យយល់ឲ្យត្រង់ដោយយាយសុចិនថាអញ្ចឹងយល់ឲ្យត្រង់ហ្នឹងគឺត្រង់តាមព្រះអង្គសម្ដែងកុំត្រង់តាមទិដ្ឋិរបស់យើងទិដ្ឋិរបស់យើងកាលណារៀនយើងចេះទាញមកអាហ្នឹងត្រូវធ្វើមិនអាហ្នឹងទិដ្ឋិរបស់យើងចេះទាញមកអញ្ចឹងតែនៅក្នុងជាអ្នកតាំងពីដើមរហូតមកដល់ពេលហ្នឹងព្រះអង្គអត់មានប្រាប់ថាធ្វើមិនណាឃើញទេមានន័យថាបើធោអីកើតឡើងរលឹកដឹងថាធោហ្នឹងវាជាស្អីអញ្ចឹងមែនទេតាំងពីរៀនមកមានបង្កប់ឲ្យយើងកុំខឹងមានថាអញ្ចឹងទេអត់ទេវេទនា3ក៏អញ្ចឹងដែរឲ្យតែឧបេក្ខាវេទនាមួយកើតឡើងបានហើយអត់ទេអត់មានបង្កប់ទេយើងចង់បានផលដើរតាមអំណាចតណ្ហាដែលយើងស្ដាប់ហ្នឹងស្ដាប់អត់ជ្រះថ្លាយើងរៀនអត់ជ្រះថ្លាទេយើងចង់បានចង់បង្កប់ថាវាគួរតែអញ្ចេះវាគួរតែអញ្ចោះឯស្ដាប់យូរហើយបានអីអាហ្នឹងទៅតាមតណ្ហាឃើញទេប៉ុន្តែបើសេចក្តីជ្រះថ្លាកើតឡើងវាអត់មានទៅកំងអីទេគឺព្យាយាមឲ្យទៅយល់នៅអ្វីដែលព្រះអង្គសម្ដែងនេះហើយដែលព្រះអង្គទ្រង់ចំណាយពេលវេលារហូតដល់45ប្រវត្តិសាស្ត្រដើម្បីពយល់នឹងឯងមែនទែនទៅពពុទ្ធអត់ដែលបង្កើតមណ្ឌលវិបស្សនាទេនិយាយហ្នឹងខ្ញុំមិនថាគេខុសទេណាគឺព្រះអង្គទៅតែពយល់សត្វលោកហើយក៏សម្រេចធម៌មកកណោដោយសារអីដោយសារការពន្យល់នោះគឺជាការបើកបង្ហាញផ្លូវនៃការប្រតិបត្តិនឹងឯងហ្នឹងហើយតួប្រតិបត្តិហ្នឹងនៅក្នុងហ្នឹងចាំមើលយើងរៀនបន្តិចទៅខ្ញុំនឹងពន្យល់បន្ថែមតោះយើងទៅទាំងអស់គ្នាកថាញ្ចភិក្ខវេភិក្ខុចិត្តទេចត្តានុបស្សីវិហារតេមនាលភិក្ខុទាំងឡាយចុះភិក្ខុពិចារណាឃើញនៅចិត្តក្នុងចិត្តជាប្រកដីគ្រប់អរិយាបថទាំង4តើដោយវិធីដូចម្ដេចហ្នឹងហើយអញ្ចឹងយើងក៏បានដឹងហើយថាពាក្យថាភិក្ខុក្នុងទីនេះគឺសំដៅដល់អ្នកសិក្សាប្រតិបត្តិសតិប្បដ្ឋានទាំងអស់គ្នាមិនថាមនុស្សមិនថាប្រុសមិនថាស្រីមិនថាទេវតាព្រហ្មទេហ្នឹងហៅថាភិក្ខុទាំងអស់ក្នុងទីនេះហ្នឹងហើយអ៊ីថៈភិក្ខវេភិក្ខុមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះហ្នឹងហើយព្រោះនៅក្នុងលទ្ធិដទៃគេអត់បរៀនអញ្ចឹងទេអញ្ចឹងបានព្រះអង្គប្រើថាពាក្យអ៊ីថៈមានន័យថាក្នុងទីនេះឬក៏ក្នុងធម្មវិន័យនេះឬក៏ក្នុងសាសនានេះហ្នឹងហើយសរាគៀងវាចិត្តតាំងសរាគៀងចិត្តតន្តិបជានិតិណាទោះចិត្តប្រកបដោយរាគៈណាសរាគៀងហ្នឹងមានន័យថាប្រកបដោយរាគៈហ្នឹងហើយអញ្ចឹងចិត្តតាំងនេះគឺចិត្តសរាគៀងវាសរាគៀងហ្នឹងប្រកបដោយរាគៈបជានិតិនេះប្រែថាក៏ដឹងច្បាស់ថាណែអ៊ីតិនេះប្រែថាចិត្តនឹង
chật tăng là lại nít chật tăng năng tệ bằng cái đã tới chật xóm tới chỉ chật toàn tệ nó đăng cho bà là chất rồi cọp đói rìa kẹt nên này tam bớt vì này lục cách dùng một bài thật nè tua chia bậc nhom trái tha chấtประกอบ đời rìa kẹt cái đầy vì này nhom trái tha cái đầy vì nhom bậc nhom trái nè chất ประกอบ ដោយ rìa kẹt cái đấy có đăng cho ba thá chất ประกอบ ដោយ rìa kẹt nè phần phải đọc lục vô về nó mà phải thật tuốt có tam nâng chân tới nè ngày nhom tam bớt phải đọc lục phải mà kháng sầm rai mà kháng phần này lại nước nhom trong con và lấy mà vẹn một vẹn ở dân sần đọc đăng thà bịa phần ná phải phần nà chân dân sần đọc sần kế đó nè ngày vì môn máu nhom chào là tha bịa nâng và viêm sâu khơi nhà so ấy chăng nó nè chân lư khẩn là hơi còn đây nó có chia ô bạn đi sai này bà chia nhiệt tệ nó phải thật đắng bảo đặng bạ mùi tiếng mà thật đắng chữ bà mà đắng chữ bà này chắc nhung trong chừng all bà lấy ấy mớ nè prai thảm mạch nè prai chênh pi tần nè tu nít vì chênh pi về này nè hay chặt tăng nít lại chặt này hay đó là ประกอบ ដោយ rìa kẹt នេះវាចេញពីកន្លែងសាក់ rìa កាំងនេះហ្នឹងហើយកនេះលោកបន្ថែមទេបន្ថែមជាមួយពាក្យវាដដែលហ្នឹងដល់ដឹងច្បាស់ថាដឹងច្បាស់នេះបជានេតៈនេះហ្នឹងដឹងច្បាស់តែអ៊ីតៈនេះអ៊ីតៈកន្លែងនេះប្រែថាហ្នឹងហើយចិត្តនេះចិត្តនេះประกอบ ដោយ rìa kẹt សាក់ rìa កាំងនេះមកវាសនុកអានអញ្ចឹងបើតាមបាលីឡាតាំងសារាកាំងវ៉ាអញ្ចឹងមួយមានន័យដូចគ្នាហ្នឹងហើយឥឡូវយើងទៅមកត្រួសសិនហើយចាំយើងមកបោមកសិក្សាលម្អិតណាអញ្ចឹងចិត្តប្រកបដោយ rìa kẹt ក៏ដឹងច្បាស់ថាចិត្តប្រកបដោយ rìa kẹt អញ្ចឹងយើងមើលមានភ្ជួញជាអ្នកតណាដែលព្រះអង្គថាណែកុំអោយ rìa kẹt ចិត្តកើតមានទេណែឯងត្រូវធ្វើម៉េចកុំអោយ rìa kẹt ចិត្តកើតអត់ទេបើ rìa kẹt ចិត្តកើតតាមមើលវាណាដឹងថាវាជា rìa kẹt ជាអកុសលនេះមានផលជាទុក្ខនឹងចឹងឲ្យដឹងថាអត់មែនឲ្យទៅបកកើត rìa kẹt ឬក៏ទៅហាម rìa kẹt ទេប៉ុន្តែសួរថាតើ rìa kẹt កើតពេលណាជាទូទៅវាកើតនៅពេលដែលជួបនឹងអត្ថារម្មណ៍ជាទីប្រាថ្នាហ្នឹងហើយជាពិសេសជួបរបស់ដែលយើងប្រាថ្នាហ្នឹងតែម្ដងហ្នឹងស្រឡាញ់សេចជាតិឃើញសេចជាតិអាក៏មឹបឡោះមែនអត់ហ្នឹងហើយស្រឡាញ់ផ្កាជួបផ្កាហ្នឹងក៏វាជាប់ជាពាក់ទៅហ្នឹងស្រឡាញ់មនុស្សណាជួបមនុស្សហ្នឹងក៏សប្បាយចិត្តទៅឃើញទេហ្នឹងហើយឬក៏មិនជួបទេគ្រាន់តែនឹកដល់ហ្នឹងក៏ហ្នឹងក៏កើត rìa kẹt កើតឡើងដែរឃើញទេដូច្នេះគ្មានព្យញ្ជាអ្នកណាដែលប្រពុតមកឲ្យយើងបង្កប់បញ្ជាធម៌ទេឲ្យដឹងធម៌ឃើញទេឲ្យដឹងធម៌ឲ្យយល់ធម៌បាទហ្នឹងហើយសតិហ្នឹងឯងបាទហើយដែលអាចដឹងបានហ្នឹងដោយអាស្រ័យអីក៏ដោយអាស្រ័យការស្ដាប់នៅពាក្យរបស់ព្រះអង្គបើមិនស្ដាប់ពាក្យព្រះអង្គដឹងអត់បានទេព្រោះសភាវៈហ្នឹងបើកបង្ហាញដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងណាពាក្យថាអភិធម្មនេះគឺបើកបង្ហាញដោយព្រះសម្មាសម្ពុទ្ធបើមិនស្ដាប់ពាក្យពុទ្ធគឺយើងមិនដឹងជាដាច់ខាតអត់មានទេអត់មានផ្លូវដឹងទេវាលេងឲ្យយើងទៅជាបច្ចេកពុទ្ធអាហ្នឹងជារឿងមួយហើយមើលមុខយើងគ្រប់គ្នាផងបច្ចេកអីបាទ
Này ngày chẳng ní chỉ biết đơm rồi bỏ bẹt rồi một cú đáy vì chỉ ai cầm bằng dù là hỏi dân mình bàn riêng tề này ngày mà tôi chỉ miền bay đọ hai pin ta sọc cặp bật mến bàn tay miền là na vô một riêng tề tích nè cùng sừng không thà bay đọประมาณmà phê chọp chiêng năng bàn kia riêng nó nghe mê riêng tề bà bà là ngày lứ tu bay chất vềประกอบđời riêng kẽ có ở đăng thải chất ประกอบ đời riêng kẽ đọc to từ tiết vi tạ riêng kèng vi chất tán vi tạ riêng kèng chất tần tế và chiến nè tệ là ngày thà chất đây về ประกอบ đời riêng kẽ từ chó có bảo ông thà có đăng chứ ba mau bị ấy mau bị vô vô nó bị pol nắng á vô nó bạ để giặt nắng á từ chia bạch cháy ôi tự đăng chứ ba nó riêng kẽ bật bật cọt chẳng nó pe để dừng riêng tia để chia bạ để giặt thật ấy chia riêng càng nắng à bị cha này vô nắng á từ bồn lấy nắng chia lẹ cả nặng bạ để giặt vấn đề đầu việc cào men tên nó không chặt dướng nè sẽ tệ còn đăng toàn thành ní chia riêng kẽ chặt tu đăng toàn nó sẽ phêu vẹn đăng ai để hạ thả bạ đấy bạt mình đây thật đăng chủng pua nó để hạ thả bạ đấy bạt tệ nó nè bạt tệ phải thật đăng đòn việc đòn bạt đấy nó chủng pua rồi có toal mình đây thật đăng toal bạn nơi pe để dừng vô pe bảo ông nó chỉ cài vô nơi mề riêng hiểu đấy vấn đề đòi dừng đo đăng đo là sự phê vẹn riêng kẹo men tên để về công pung bảo con được không chặt dướng nữa nó hạ thật đăng toal tu đăng toal năng ai để hạ thả bạt đấy bạt tệ đấy bà đấy bạt tệ khơi bia ọt miên chia tu nè tí nè ná từ bạt để bạt cao vì tu sẽ tệ bà nhá để đăng toal năng nghề thấy nhé đăng toal mình đi thật đăng mền tên đăng đổi tròn nó đăng đổi tròn đăng đổi chấm púa sập hiệu vẽ đài miền bật nổ ảnh cứ thòm mẹ đài miền bật nổ ảnh là ngày chẳng cái này ní vì tờ riêng keng về chặt tăng vì tờ riêng keng chặt tăng tại bạch chiến nè tệ tu chặt pracha riêng kẹ có đăng cho ba thá chặt pracha riêng kẹ thế này chẳng chặt nó về mình chặt là ประกอบ đời riêng kẹ thế có vi ọt ประกอบ đời riêng kẹ này có vi pracha riêng kẹ này vì mình chặt lành là hồn này mẹ này năng có vi miền tây mà hai của sao cao có vì miền Tây bị bạ cả vì miền Tây thì giá cả đái vì mình men xuất tay chỉ để kẹt thế này ngày tích tiết dân đừng riêng ông thua từ tam Atthakatha nước hàng cào mà lấy dân từ mà xa sấn á tích tiết dân đừng riêng thật tá xạ riêng kiêng vi chật tăng nắng chật ấy khla ấy đó từ vi từ riêng kiêng chật ra chạ riêng kiêng nắng chật ấy khla chẳng hay ban chỉ nhom tay để ở riêng Abhithom Sen ba mình riêng Abhithom Sen màu riêng bờ sâu đấy cùng tha sủi vô lọt sủi vô lê này ngày khinh mê riêng Abhithom chập ở đâu mà lợt máu cái đấy này ngày ba mình thuộc riêng của sao là chặt tế đi dây xạ riêng kem chặt tăng vô ông thôi nhưng mà đã tiết còn nơi tại bờ còn nơi tại mình sẽ bà đầy này ngày từ một tiết xạ tô sang vi chặt tăng xạ tô sang chặt toàn tế và chia nè tế tu chất ประกอบ ដោយ tô xạ có đăng cho bà thá chất ประกอบ ដោយ tô xạ chất tô xạ chất bật tu chất khăn chất sọp chất chân này chất hùm là ngày chất từ tòa là ngày chỉ chất ประกอบ ដោយ tô xạ thấy nhé chẳng miên chuyên dân nè ná đây bảo ông tha sẽ cái đây cầu năng chị của sao chẳng cùng khăn vô đến na tha chẳng miên là thông mà cái thực tế na đây được nhầm lọp lươn chẳng nhớ nhô mãi của sao là thua mình cua thơ tê mình trâu thơ vía tê thấy nhé thơ tay của sao tàu nè ngày sẽ đắp ban tay thô tàng lái thơ ọt ban việc cao tì cà dồn nè ngày prip đôi chỉ dừng squall plương chẳng á vì bạch từ phép mà nước đăng cái đây tha
nai bong ổ này phơn cái đau na cùng chập với chăm bách phẹp ôi ta đăng cái đau mà ba nè đăng thả na kêu thằng nào ba nè ta bị chặt lấy nó bị chọ nè chặt tận lúc vừa bạc cạch ôi ta đăng sẽ ba chân tớ em bạch ta hàm tí để nè phẹp lấy năng min thì phẹp chân này ta trôi tới vừa ngọt hay bạch hàm ấy trong châu châu rồi này ngày chẳng cả lấy sắc tô sang vía chặt tàng chẳng ban tha dừng đến dừng đăng này tha riêng kẹt tô sắc mô hạ chỉ ạ có sở cho trơ apply mùi viêm mạch deal mùi viêm mạch nè ní chỉ vị thị tha bởi chấtประกอบ ដោយ tô sắc có đăng cho ba thá chất ประกอบ ដោយ tô sắc mến anh khăn ấy dương cho lom hỏi ngay cho lom ta phê khăn nắng anh khăn ọt đăng thả chất khăn anh ấy chỉបញ្ហា thế đấy này nè anh mày bây giờ là pot nắng một pi tệ việc cắt ọt toàn vì anh khăn sần đấy nè và trường cá là cái ọt luống ọt phồm chụp tiệt nè viên nữ ta chặt nia cho lang vì miền nè phong kích đal anh miền ấy không anh vẫn đăng đai anh chỉ này anh chỉ nói năng cho một lô phèo đòi miền này hải thấy bây giờ chặt nia nó thấy về cả tổ xã tiền này bà vi tạ tô sang vi chặt trắng vi tạ tô sang chặt tàn tại bờ trên nền tệ chất pracha tô xã có đăng chỉ bạc thá chất pracha tô xã phải nhé có biết ăn miền ấy cô ấy thấy o thắng anh chạy khăn thêm bài bộ chân thế khả nạn đã bị ăn tô xã mau bị tô xã bị ăn cao bị ăn miền phải chay ấy ở tô xã cao tập năng ta năng là lớn dân nâu sọc trắng sẹp đung máu cái tha mà chất na mùi của thằng chả ra trò tô xã cao phèm lần hay thuật nó tô xã với cao đây còn là lớn nữa tô xã viêm toàn cao nó là lớn không khăn nhom tịnh mà mới thơm một khăn nhom tịnh mà khăn hay ở chê nhom tịnh mới là lớn nào cô phải chay về ở ơi khăn không khăn gọi cao này mẹ đấy nè này ta là lớn khênh thôi nó dân bạc cao ở bàn đấy nè hay xa ta tế nhom cho một hay phải chào mất bông vì lào mọc liềm anh vì miền phải chạy đá cái nhé tại bởi vì anh miền phải chạy crop tô sẽ nó gọi cả đấy men thơ khăn này cứ đăng khăn mình men thơ khăn đấy mình men thơ tô xạ tế cứ đăng tô xạ chẳng hết đã hai thập bộ bốt bọn tra vì thò mà chuyện nó cứ tra vì lệ khả năng thò mà đá này thô để miền đúng không ạ để miền đúng không ạ phải đăng khả năng vì chỉ xây và nâng ta chặt dân lọp riêng đó dân ai vô ban cả lại nâng á ta vô mà hè vô ở toàn ở tiệt của dân riêng về toàn cục dân riêng ban ta xạ tô sáng xạ ria kén xạ mô hàng xạ ria kén dân riêng ban tay ở vi tạ ấy ở toàn riêng là ngày ở từ tiệt xạ mô hàng vi chặt tăng xạ mô hàng chặt toàn tại trên nền tệ tu chấtประกอบ ដោយ mô hát có đăng cho ba thá chất ประกอบ ដោយ mô hát và chất ประกอบ ដោយ mô hát នេះក៏យើងមានលទ្ធភាពរៀនដែរយើងមានសមត្ថភាពរៀនដែរមានលក្ខណៈគ្រប់គ្រាន់ដើម្បីចាំមើលណាមេរៀនដែលយើងរៀនមកដែលយើងអាចរៀនយល់បានល្មមនោះខ្ញុំមិនថាច្បាស់ទេនេះកន្លែងនេះអត់សំទៅនេះអានេះណានៅក្នុងមេរៀនដែលយើងរៀនហើយជាមើលយើងទៅមើលក្រោមដឹងហើយតែអានេះនៅទេវីតៈនេះនៅទេទោះបីវាជាប់ពាក្យរាគៈនឹងក៏ពិតមែនក៏ប៉ុន្តែយើងអត់តាន់រៀនទេអាពួកចិត្តដែលវីតរាគៈហ្នឹងហ្នឹងហើយស័កតោសាំងនេះ
ក៏យើងមានលទ្ធភាពរៀនហើយប៉ុន្តែវីតាតូសាំងនេះអាហ្នឹងគ្រាន់លឺសិនទៅប៉ុន្តែឲ្យច្បាស់ហ្មងអត់ច្បាស់ទេពីព្រោះយើងអត់តន់រៀនតែអ្នករៀនមុនខ្ញុំថាទេហ្នឹងហើយនឹងសមោហាំងនេះក៏យើងមានសមត្ថភាពរៀនដែរមានលក្ខណៈគ្រប់គ្រាន់ដើម្បីរៀនដែរអានេះ no yes អូហ្នឹងហើយអានេះក៏អត់ដែរបើឥឡូវយើងទៅមកត្រួសសិនទាំងអស់ទៅយល់បានប៉ុណ្ណាយល់ប៉ុណ្ណឹងសិនហើយចាំយើងសាររើមកសិក្សាម្ដងមួយហ្នឹងវីតមោហាំងវាចិត្តតាំងវីតមោហាំងចិត្តតន្តបជានេតេទោះចិត្តប្រះចាកមោហៈក៏ដឹងច្បាស់ថាចិត្តប្រះចាកមោហៈហ្នឹងហើយអញ្ចឹងវានៅតែការរលឹកដឹងនៅសភាវៈដែលវាមានមោហៈក៏ដឹងថាមានមិនមានក៏ដឹងថាមិនមានបាទអត់មានធ្វើអីបន្ថែមទេសង្ខិតតាំងវាចិត្តតាំងសង្ខិតតាំងតន្តបជានេតេទោះចិត្តរួញរាក៏ដឹងច្បាស់ថាចិត្តរួញរានេះក៏យើងអាចរៀនបានល្មមដែរពីព្រោះសំដៅដល់ពួកចិត្តណាដែលមានថៃនិមិត្តកើតជាមួយបាទវានៅក្នុងអកុសលចិត្តដែរវឹកខិតតាំងវាចិត្តតាំងវឹកខិតតាំងចិត្តតន្តបជានេតេទោះចិត្តរាយមាយក៏ដឹងច្បាស់ថាចិត្តរាយមាយនេះអានេះកាន់តែល្អមកយើងស្ដាប់ធម៌ក៏ដោយចង់បដិបត្តិធម៌ក៏ដោយចង់ឲ្យតែចិត្តហ្នឹងមិនរាយមាយប្រាប់ហើយថាយើងមិនមែនបង្កើតចិត្តទេចុះចិត្តរាយមាយហ្នឹងយើងអាប់ឡាយមិនជាមួយចិត្តរាយមាយហ្នឹងគឺសតិដឹងចិត្តរាយមាយក្នុងឯងវាដែតដងវា restlessness វាអត់ណានឹកឯនេះមកចប់នោះមកចប់ទៅណាហ្នឹងហើយរាយមាយឬក៏ចិត្តរវើរវាយហ្នឹងហើយបាទឧត្តចៈនោះជាងការកំពុងតែថ្វាយគុំព្រះវាវឹងទៅនេះវឹងទៅនោះតាំងកើតទុំម្នោះតែមិនព្រមដឹងថាអាសភាពនឹងឯងគឺជារាយមាយនៃចិត្តគណៈដែលបដោតដឹងថានេះមិនមែនយើងទេវាជាការរាយមាយនៃចិត្តអញ្ចឹងកុសលកើតឡើងវិញប៉ុន្តែយើងចង់បង្កើតធម៌ចង់ឲ្យទៅនៅតែនឹងកើតទុំម្នោះពីព្រោះវាអត់ស្ដាប់ប្រកបយើងប៉ុន្តែសតិដឹងតន់ថាអូអាមិនតាំងនៅក្នុងអារម្មណ៍តែមួយហ្នឹងគឺជាចិត្តរាយមាយតាហើយមានចាំបាច់ទៅទាស់អីមួយវាឃើញទេអញ្ចឹងកុសលនឹងចាប់ផ្ដើមកើតបន្តទៅទៀតដែរអញ្ចឹងបានព្រះអង្គថាជាឯកាយណៈមគ្គជាផ្លូវឯកតែមួយទោះស្អីក៏អាចចម្រើនសតិបានដែរឃើញទេមិនចាំបាច់ទល់តែចិត្តយ៉ាងនេះមិនចាំបាច់ទល់តែចិត្តយ៉ាងនោះមិនចាំបាច់ទល់តែនៅឯនេះនៅឯនោះទេឃើញទេពីព្រោះគ្រប់គ្រាមានតែធัวទេដែលកើតឡើងមានតែធัวទេដែលរលត់ក្រៅពីធម៌គ្មានអ្វីកើតក្រៅពីធម៌គ្មានអ្វីរលត់ទេបាទបើពេលយើងខ្ញុំមកថាពេលយើងតាមស្ថានភាពចិត្តយើងរេនេះបោះទៅណាអញ្ចឹងយើងដឹងបើយើងដឹងទៅយើងពេញមកវិញមកពេលយើងពេញទៅមកអារម្មណ៍ថាពេលយើងខ្លាចពុំពេលយើងដាក់ធម៌អញ្ចឹងយើងពេញពេលយើងធ្វើក៏យើងតែយើងដឹងថាកុំឲ្យចិត្តវាហោះទៅដល់ភ្នំពេញឬណាដែរអញ្ចឹងយើងប្រមូលមកដាក់ពេលវាហោះទៅដល់ភ្នំពេញគិតទៅដល់ភ្នំពេញវាមិនមែនជាសតិទេក៏ប៉ុន្តែការរលឹកដឹងថាចិត្តដែលកំពុងនឹកភ្នំពេញគឺជាឧទ្ធច្ចៈចិត្តប្រកបដោយភាពរវើរវាយនោះឯងគឺជាកុសលប្រព្រឹត្តទៅជាសតិថ្នាក់គិតក៏ដោយឬក៏ជាបច្ច័យដល់សតិប្បដ្ឋានហ្នឹងហើយរួចហើយក៏វាមិននឹងដែរវានឹងរលត់បន្តិចទៀតបងថាជប់បើនឹកឲ្យនឹកថាមិនទៀតបន្តិចទៀតលោកអង្គប្រាប់ថាអាចិត្តរវើរវាយហ្នឹងក៏វាអត់ទៀងដែរវាកើតឡើងហើយគង់តែរលត់ហ្នឹងរួចក៏អាចបដោតមកថ្វាយអង្គមតទៀតមកមិនបាច់ទៅមួយវាអីចឹងមិនថាយើងដឹងថាវានេះហើយក៏តែអូអានេះនេះយើងចាប់ទេមកវិញយើងទេខ្សែកោទេដាក់កន្លែងហ្នឹងវិញបាទអាហ្នឹងមានតោះអីប៉ុន្តែយើងស្គាល់ថាពោះទេសតិដឹងតន់ថា
Ca để tiên mà rô côn bà rát nạ trai với nó sảy vì nó tay mình men dương đỏ đai sao nà mót thay dương kịch chẳng còn tay tua thô ấy đại biệt kịch mà rô côn bà rát nạ trai với nè ngày ấy có ấy đâu còn tay nâu tay mình men dương mình có ngay ở màu tê vừa màu quỳnh á vừa thật dớn mình tay tôi ta anh mày này anh tay tê màu quỳnh vậy á bà than trắng có bán và nó không phải là những người hay dân phớ rồi dân dân cùng tàu rô khó rư trừ tàu rô thật tao chất ấy để cùng phong pra cọt chẳng á nó còn đấy nó còn thì dân dân họ đằng đấy trong như vậy họ mà là đôi người gì này chứ nó còn đấy mà này thà nó cái rong chứ bị chân tàu pin hay đâu mà chân tàu pin tiền nhưng mà với nó còn không ấy phải là đằng cái tàu pin đã nè nó pel đẹp con chặt lang đầm bay nước côn bà rát nạ trai hay bần to smart chi to từ tiệt nè ngày ba mình miên chất rồi lực đắng nó pel năng tế xua thà tao miên ca lực hơi côn bà rát nạ trai với nhỏ tu ho đo ná còn nâu tay chỉ chặt này thấy nhé tu ho đo ná còn nâu tay chỉ chặt này chẳng man dân trâu riêng ông thô mùi muối oi đằng sờ rộp máu cứ con tay chỉ vô ha này ca này giấy pan này thiệt bích cứ chỉ ca và bật tới này rụp thô thằng niệm mà thô phần nọ và sân báo sự tệ mình rồi lực đăng bầm bay nơi khề nẹ sành nhá bầm bay nơi nơi ca và can tu luôn tế chất này mình miên dịch đấy xem bật bật hoạt đấy chất chất là miên rồi bua khlang tới rồi tay sầm co tham miên luôn ởក្នុងលោកនេះបាទសូម្បីតែបំចម្រើនកុសលក៏ដោយបើមិនបានសិក្សាបដិបត្តិសតិប្បដ្ឋានណាក៏មិនរក្សានៅលក្ខណៈកុសលនឹងឲ្យកើតតគ្នាយូរបានទេពីព្រោះទោះជាកុសលក៏ជាអនិច្ចំទុក្ខំអនត្តារហូតដល់ភិក្ខុខ្លះលោកចម្រើនឈានបានដល់ពេលលោកសុខភាពខ្សោយលោកចម្រើនលែងកើតលោកក្តៅក្រហាយឃើញទេកុសលក៏ដូចគ្នាដូចបបាទធម្មាសោកធ្វើទានច្រើនណាស់ធ្វើចាត់ដី 84000 តែទីបំផុតការទៀមទាធ្វើឲ្យលោកដូចជាមិនបានកំណត់មនុស្សផងដូចជាការស្ដាច់នេះដោយសារអីដោយសារចង់បកគលផែនដីដែលលោកគ្រប់គ្រងទាំងមូលនឹងថ្វាយព្រះសាសនាជ្រះថ្លាពេកតែដល់រាជសម្បត្តិបានទៅកូនទៅចៅទៅគេអត់គ្រប់ដល់អញ្ចឹងទៅវាខកចិត្តនឹងទៅតាមចង់តបានចេះចង់តបានចុះទោះបីជាប្រព្រឹត្តទៅក្នុងការធ្វើបុណ្យនឹងក៏ដោយបើមិនយល់ធោះកើតពីហេតុទេនឹងនៅតែមិនស្រួលអញ្ចឹងហើយមានណាធ្វើទានខ្លាំងជាងប្របាទធម្មាសោកយើងមើលចេតិយ 84000 បច្ចេតិយធ្វើផើងមាសបដិស្ថានពោទៅបដិស្ថាននៅស្រីលង្កាហើយមានបុត្រសិតតែព្រះរហន្តបុត្ររបស់ព្រះអង្គព្រះមហិន្ទថេរនាំសាសនាទៅលង្កាពុទ្ធសករាជ236ឆ្នាំហើយសង្ឃមិត្តាថេរីក៏បុត្ររបស់ព្រះបាទធម្មាសោកដែរព្រះរហន្តតីទៀតហ្នឹងតែព្រះបាទធម្មាសោកមានសទ្ធាផ្នែកធ្វើទានខ្លាំងហ្នឹងហើយអញ្ចឹងបានថាសតិប្បដ្ឋានគឺជាផ្លូវល្អឯកអញ្ចឹងណាកុំភ្លេចថាព្រះអង្គអត់ឃើញថាមានផ្លូវអីល្អជាងហ្នឹងឯងបានព្រះអង្គថាអេកាយណោអយ៉ាងមេកោបានដឹងថាបាទអញ្ចឹងហើយបានជាខ្ញុំចេះតែឃើញប្រជាពុទ្ធបរិស័ទយើងគាត់មានសទ្ធាល្អច្រើនព្យាយាមក៏ច្រើនមិនមែនធ្វើតែទានលះបង់កម្លាំងកាយពេលវេលាសម្រាប់សាសនាច្រើនតែខ្វះមួយយ៉ាងគឺពេលវេលាសម្រាប់រៀនសូត្រខ្វះអានឹងហ្មងណាយើងគិតថាការធ្វើទានមិនមានពុទ្ធក៏ធ្វើបានដែរដូចជាកាលដែលព្រះអង្គសន្សំបារមីទានណា
อดเมียนพุทธศาสนาเต้ก็บอกองฟื้นเตียนบานได้สนซ้อมเจ็บบารมีบานได้แต่การศึกษาสดับนพุทธวจนะบอกอดเมียนพุทธศาสนาฟื้นบานเลยอดเมียนนี่จึงตรึคอมพลีทธาการศึกษาการสดับนพระสัทธรรมนี่คือเจียเตียนดอกไกรเลยมาผมอ้างเธอกับทันบุญดำเพยมาอวดmà tiền nó bị chán tiền ha tha vật đại tiền mình đi của sòn với một rất men ót phall lại với miềnแต่พอนั้นเวเอาเวลเลือกตรงวัดได้นั่นการเชิญนั่นไงการมนุษย์การเทวดาจังเถอะแต่การสนซองmột bạnในไซในการตรัสดังโทนนะเวอดสมบูรณ์แบบให้นกนงเกียร์ทามุ้ยได้ประองสำได้ทาตุลเพขณะสัมปัตเตสัทธโมปารมะตุลโภการเกิดตอนประพุทธหรือนึ่งประพุทธอวาสบอกประองเนี่ยหนึ่งคือสัตว์ต่างหลายบานโดยกลุ่มรอประองแผบจังไอสัตว์ธรรมโมปารมะตุลโภโทรบสับรอนั่นคือสัตว์ต่างหลายบานสับโดยกลุ่มรอหนึ่งไงtự tiết mà hát cả tăng vi chặt tăng mà hát cả tăng chặt tăng tệ phải chia nề tệ tu chặt đo nộp phiêu vệ chỉ thống cứ rupa vậy chả nâng ở rupa vậy chả có đăng cho ba thá chặt đo nộp phiêu vệ chia thùng cái này để lục đạo vùng người chó lục vô bị ăn được thà màu để xem có prai tạm bảy đỏ chân tử mà hát cả tăng vi chặt tăng mà hát cả tăng chặt tăng tệ phải chia nề tệ tu chất mình đo nộp phiêu vệ chỉ thống cứ kama vậy chả chất có đăng cho ba thá chất mình đo nộp phiêu vệ chỉ thống đại mạch chăng cái này ní lo tiền lo thằng thá phụ chất nâng á nè chất nâng á tiếng mà hát cả tạ chất tiếng mà hát cả tạ chất á tụ bay mình miên bẹp bút trả đăng câu về miên chỉ thòng mặt đà chẳng bỏ ngọt bạn để xài tê để kê chùm ran thô rồi hốt đó cao chiên cao đấy nó bỏ mấn bạn để xài tê quan tại bao về miên ấy prao năng từ thì họ thà anh ấy mình mà hát cả tăng viên ấy nè mình phụ dương ọt ban chiên nâng chùm ran cao thể lại vì phụ dương ọt miên chiên là chặt chẳng á chẳng sẽ tập than là bỏ phụ dương để chỉ chôn xà manh đây mình chỉ nè bàn chiên nâng từ bị cha rồi nè bị tham hát cả tăng viết chất tăng mà hát cả tăng chất tăng tại bị chiên nè tại nâng cha nào cả tê bị phụ bị ọt miên anh ấy bỏ ông để giấy sầm ráp nẹt miên à nông thế đấy đôi chỉ phụ ala ra tập bỏ u cả tập bỏ miên mà hát cả tạ chất có phân tay vì miên tay à nắng tay vì phát sợ tệ đăng à nông chẳng thấy ọt ban trả đăng ấy tế ọt ban khơi ấy tế cái nhé có chọpនៅក្នុងថាអាហ្នឹង A តាំងសនតាំង A តាំងបណៃតាំងអាហ្នឹងឯងបណិតអាហ្នឹងឯងល្អជាប់ត្រឹមប៉ុណ្ណឹងជាប់ក្នុងសង្សារវដ្តដែរហ្នឹងហើយបើជួបព្រះអង្គគាត់មានអាហ្នឹងពិចារណាអាណានឹងបានថាទោះជាមហកតៈចិត្តក៏ដោយក៏ដឹងច្បាស់ថាវាត្រឹមតែជាមហកតៈចិត្តដែលកើតព្រោះបច្ច័យហើយវានឹងរលត់ដកនៅឆន្ទរាគៈពីអាហ្នឹងទៀតទោះដកសេចក្តីអាល័យពីពួកមហកតៈចិត្តហ្នឹងទៀតបានវាទៅលះនៅឆន្ទរាគៈនឹងបានហើយដល់នៅភាពមិនចម្ពាក់ហើយជាផ្លូវបើកនៅវិបស្សនាបានហ្នឹងហើយបើសិនបើមិនឃើញថាមហកតៈចិត្តក៏ដោយហ្នឹងក៏តាំងនៅក្នុងភាពមិនទៀងទេជាប់នៅក្នុងអាហ្នឹងនៅត្រឹមនឹងឯងអញ្ចឹងបាននៅក្នុងពិភពចក្រវាលនេះពិភពលោកនេះបើមិនមានការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធទេសត្វលោកអាចប្រព្រឹត្តកុសលតាំងពីថ្នាក់ទានថ្នាក់សិលធម្មតារហូតដល់មហកតៈចិត្តហ្នឹងឯងខ្ពស់បំផុតគឺមហកតៈចិត្តហ្នឹងឯងប៉ុន្តែចេញពីលោកនេះរួចទេអត់ទេបាទតែមិនមែនមានន័យថាដើម្បីចម្រើនសតិប្បដ្ឋានគ្រប់គ្នាត្រូវតែចម្រើនមហកតៈសិននោះទេពពុទ្ធអត់បានថាអញ្ចឹងទេណាតែអ្នកយកលទ្ធិខ្លួនឯងយកគំនិតខ្លួនឯងយកទៅធ្វើថាបើចម្រើនសតិប្បដ្ឋានមិនចម្រើនសមថៈពីមុនទេมันអាចចម្រើនបានអានឹងទិដ្ឋិខ្លួនឯង
tăng pi chất máu này tăng pi mê tê ca ti mùi vị thi từng của ông admin tha thôi chất nào muốn nè tay con nào đăng thập bởi chất nào ấy đăng chất năng chắc mình đây thà mấy đôi dân phần riêng mà nước chắc á bởi thà dân miền con dân chỉ con đó nè bởi cái miền lán thì chỉ lan đó nè vì mình tha phơi đầm não tôi là anh miền lan sân đồ tệ vô lấy chẳng nó ngày bây giờ miền con chỉ con từ bây giờ miền lán chỉ lan từ đôi khi nè chất nó đôi khi này đây bao dương chỉ nè chùm ran chiến lo hơi ban đo mà hai cặp tạ chất có phần tay tự đăng cho bà ta việc trăm tay chia mà hai cặp tạ chất để tăng nước nông nghiệp mình tiếng chỉ tốt chỉ anata ở bên thời chụp vẹn nó tận năng tề mấy ban bicha nào nó tu hả năng việc cao bà năng ọt cao có mình cu bicha nào năng cao đây vì pro sập tập tháng cứ được lực đăng nấu sập phê vật thốt đài miên bất đài cổng phong prá gọi tại bịa thay mà hai cặp tăng biến xong cu đòn là nè thật xong cu đó tại nẹt miên mà hai cặp tạ chất đấy xong cu đó tại nẹt chùm rán chiên đấy mình xong cu đào dương nẹt ọt chiên đấy giờ lấy chẳng rồi từ đó đâm bay pre nập biến vì mình mến tôi tại ban mà hai cặp tạ chất năng tệ chẳng á chắc ban là diên miên pỉ hay là sạ mặt thạ diên nức hay nâng bị pasana diên nức nè để ai sầm rai pre nập biến ba nâng từ tam phơi sạ mặt thạ có bán từ tam phơi bị pasana trong có bán bịa thả từ tam sa mặt thạ có bán không tín ý mình men miên đây thả từ thơ sa mặt thạ sân nô tệ vì à sai từ lỡ à chia sai ốp bạn này sai rồi bỏ bộ cô nó cho chất ngọc ngắt cho chất chìm rắn chiên sạp hỏi chân bạn ấy từ nâng từ từ tay complete thả ảnh nâng comment cô đang tay thầu lẹ bom ảnh nâng đài hiểu lẽ nè nghe tay bây giờ ọt miên bạch chay ở bàn chiên phóng nè à chia sai không song xa rồi bọn dương ở đây chìm rắn chiên phóng nè hay bây giờ vô tha đầm bay từ nộp biến thử chìm rắn chiên sẵn mạch tử chẳng hay bàn miên pre là hón nè ọt chiên mà cả nổ vì pro lâu ọt miên thì sai không ca chìm rắn chiên tệ cái đấy pro trong bình chóp này duyên từng pi nắng cứ trâu tại miên vipassana và cọt láng để khơi cho bác nữ sập hiệp thua từng ở nắng tăng nữ không hiệp mình tiếng chỉ tốt chỉ anatta thấy nhé là ngày tay này dây ní ọt miên từ bằng áp thà nẹt ban mà hai cặp tạ chất rồi còn nẹt chìm rán chiên nắng mình miên phải giỏi ọt miên vậy chẳng nàyอย่างណាក៏វាមានប្រកដីក្នុងការលះបង់ការជាប់ជំពាក់ដើម្បីសេចក្តីស្ងប់ស្ងាត់នោះដែរហ្នឹងហើយព្រោះពេលដែលអត់មានពុទ្ធអ្វីដែលខ្ពស់បំផុតគឺមហាកតចិត្តហ្នឹងហើយប៉ុន្តែបើជាប់ត្រឹមប៉ុណ្ណឹងហើយយល់ថាអានឹងជាកន្លែងប្រសើរក៏ចេញពីលោកនេះអត់រួចហើយបើយកអាឧបនិស្ស័យយើងទៅដាក់ឲ្យគេថាណែដើម្បីចម្រើនសតិប្បដ្ឋានវិបស្សនាត្រូវចម្រើនសមថសិនអានឹងជាអសៀស្រ័យរបស់យើងហ្នឹងហើយអញ្ចឹងហើយបានជាការចម្រើនចិត្តតានុបស្សនាហ្នឹងតាំងពីតោសៈរាគៈមកម៉េះទោះបីចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈអញ្ចឹងចិត្តហ្នឹងមានចិត្តនៅក្នុងឈានណាអាចិត្តសាមញ្ញធម្មតាហ្នឹងអញ្ចឹងបានមាគារបស់ព្រះអង្គគឺទលំទលេដោយមហាសាគរអញ្ចឹងតែបើមនុស្សម្នាក់យកទឹកថែខ្លួនឯងយកទៅដាក់ឡើងចង្អៀតតែគេត្រូវតែធ្វើអញ្ចេះគេត្រូវតែធ្វើអញ្ចឹងអញ្ចឹងបានថាណាខ្វះអីមនុស្សបកកើតក្រុមបកកើតពួកទៅដាក់លទ្ធិខ្លួនឯងចូលហើយយកពាក្យព្រះយកមកអាងហ្នឹងហើយបាទអញ្ចឹងបានត្រូវតែរៀនពាក្យព្រះអង្គហ្នឹងទៅទៀតសឧត្តរង្វាចិត្តតាំងសឧត្តរង្ចិត្តន្តិបជានិតិទោះចិត្តនៅមិនមានចិត្តដតីប្រសើរជាងចិត្តដែលចិត្តនៅមានចិត្តដតីប្រសើរជាងគឺកាមាវចរៈចិត្តហ្នឹងណាអញ្ចឹងកាមាវចរៈហ្នឹងមានចិត្តផ្សេងពីហ្នឹងវាប្រសើរជាងក៏ដឹងច្បាស់ថាចិត្តនៅមានចិត្តដតីប្រសើរជាងបាទចិត្តប្រសើរជាងគឺពួកឈានមិញហ្នឹងគឺវាប្រសើរជាងកាមាវចរៈហ្នឹងហើយអនុត្តរង្វាចិត្តតាំងអនុត្តរង្ចិត្តន្តិបជានិតិទោះចិត្តមិនមានចិត្តដតីប្រសើរជាង
cứ rupa vạch chara nâng arupa vạch chara khơi nhé khơi việc trâu vô mê riêng abithom vô màu hai chứ nâng ngàn chân hơi cùng mơ nghe mê riêng abithom vô lẽ nâng ngày bịa bịa hăng có đăng cho ba thá chất mình miên chất đợt tí và xào chiên hay mình tên đâu khẩn là bịa của ông của vô mô dương ọt vô không trong bạn để bạt liếm bạn để bạt là mấy đôi dân mơ phèn tí mơ toàn vô không tư và đói từ nà nè từ tiệt sạ ma hệ tăng vi chật tăng sạ ma hệ tăng chật tăng tệ và chia nề tệ tu chất tăng nơi mỏm tăng mỏm nó cứ phần đào đó apana samadhi nâng upachara samadhi thành dây thà apana samadhi nâng upachara samadhi tiên nhà bị thò màu tiền ra nhé có đăng cho ba thá chất tăng nơi mỏm a sama hay tăng vi chất tăng a sama hay tăng chất tăng tệ và chia nề tệ chờ tới đó thua bọn đôi bát tè rồi có đôi trăng sầm một tề chẳng á từ bốn bọn giờ ná để dân kịch khơi sành hãy chờ từ tua chất mình tăng móm mình tăng nơi móm cứ chất đại pracha samadhi từng pi nó cứ upachara hay nâng apana samadhi nó có đăng cho ba thá chất mình tăng nơi móm nè vì một tăng vi chất tăng vì một tăng chất tăng tệ và chia nè tệ tua chất ruồi sờ lá có đăng cho ba thá chất ruồi sờ lá nè vì một tăng vi chất tăng vì một tăng chất tăng tệ và chia nè tệ tua chất mình toàn ruồi sờ lá có đăng cho ba thá chất mình toàn ruồi sờ lá nè chẳng miên vị thi tầng ở nắng dù thà vị thi protebad dạng mạnh nông hói vị thi protebad upachara samadhi nâng apana samadhi upachara cứ chất kia nâng apana hay apana cứ pele samrat chiên để cho đam chất để tăng mom được nâng arom mình cùng ra bà nè hay nâng upachara nâng phải là cái kia nâng chiên chất nâng kia chiên mình tên cực đọt vô lệ chẳng hai ban trong tay tập rạp thà Satapathan Vipassanaត្រូវមានមូលដ្ឋានគ្រឹះគឺអភិធម្មកុំញាប់ហ្នឹងហើយទោះបញ្ញាប់មិនត្រូវមើលអាស័យដ្ឋានឲ្យច្បាស់ត្រូវមើលផែនទីឲ្យច្បាស់ហ្នឹងហើយបាទហ្នឹងហើយចុងក្រោយនេះតិតិអច្ឆតាំងវេចតេចតានុបស្ស័យវិហារតិពិខុពិចារណាឃើញនៅចិត្តក្នុងចិត្តខាងក្នុងជាប្រកបដោយគ្រប់អាយ៉ាបទទាំង4ផងចិត្តក្នុងចិត្តខាងក្នុងគឺចិត្តខ្លួនយើងហ្នឹងណាដល់ប្រហិតធាវេចតេចតានុបស្ស័យវិហារតិហ្នឹងចារណាឃើញនៅចិត្តក្នុងចិត្តខាងក្រៅជាប្រកបដោយហ្នឹងគឺចិត្តអ្នកដទៃហ្នឹងហើយប៉ុន្តែមើលក្នុងមុនឃើញណាបាទអច្ឆតបហិតធាវេចតេចតានុបស្ស័យវិហារតិពិចារណាឃើញនៅចិត្តក្នុងចិត្តខាងក្នុងនិងខាងក្រៅជាប្រកបដោយគ្រប់អាយ៉ាបទទាំង4ហ្នឹងហើយនេះកន្លែងសំខាន់នេះសមុទយធម្មេនុបស្ស័យវេចតាស្មង្សវិហារតិពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងចិត្តគ្រប់អរិយាបទទាំង4អញ្ចឹងធម៌ដែលប្រជុំកើតឡើងក្នុងចិត្តវាមិនមែនតែចិត្តមួយទេវាមានចេតសិកសម្បយុទ្ធជាមួយផងសហចេតធម៌គឺទិសអាស្រ័យរបស់វាផងទៀតហ្នឹងហើយបាទដោយច្រើនគឺផ្ដើមដោយមើលចិត្តខ្លួនយើងបាទប៉ុន្តែរឿងចិត្តខាងក្រៅហ្នឹងវាមិនមែនទៅតាមដានរហូតអីទេគ្រាន់ថាក្នុងយើងហ្នឹងមានអីក្នុងអ្នកដតីហ្នឹងក៏វាមិនលើសនឹងដែរហ្នឹងហើយដូចតែគ្នាអញ្ចឹងមិនមែនថាយើង
รวมเนื้อขนมเพียบอันนี้จังตกขังอนัตตาสำหรับเนี่ยดตีรวมเนื้อขนมเพียบอมตะแม่นี่เจอแล้วคือviệcโดยគ្នាจังให้việcគ្មានអីលើគ្នាត្រូវប្រៀបផ្ទឹមអីទេវិយធម្មមានបាស័យវាចិត្តតាស្មៅមហារតចារណាឃើញនៅធោដែលសូនទៅក្នុងចិត្តគ្រប់អរិយវត្តទៅ4គឺវារលត់ទៅវិញមួយឃើញចិត្តកើតហើយនឹងឃើញចិត្តរលត់អញ្ចឹងចិត្តទាំងអស់នោះមហកតៈអមហកតៈគឺសិតតែកើតឡើងហើយនឹងរលត់សមុទយវិយធម្មមានបាស័យវិហារតិពិចារណាឃើញនៅធោដែលប្រជុំកើតឡើងទាំងធោដែលសូនទៅវិញគឺអធោកើតរលត់នឹងឯងអថិចិត្តតន្តិវាបនស្សសតិបច្ចុប្បន្នតាហោតិជាវតេវយាញាណមត្តាយៈបដិសតិមត្តាយៈមួយទៀតស្មារតីជាគ្រឿងកំណត់នៅចិត្តរបស់ភិក្ខុនោះក៏ផ្ចង់ឡើងចំពោះថាចិត្តមានមែនគ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះឃើញទេចិត្តនឹងមានមែនចិត្តអីក៏ចិត្តទៅឃើញទេវាអត់មានអីទៅជាប់ជាពាក់ជាមួយវាទេមហកតៈក៏ដោយអមហកតៈក៏ដោយកុសលក៏ដោយអកុសលក៏ដោយវិតរាគៈក៏ដោយចិត្តនឹងវាមានព្រោះបច្ច័យវាប្រជុំឲ្យកើតឡើងហើយវាត្រូវតែមានហើយវាមាននឹងមានមែនមិនអត់ទេបងថាមានប៉ុន្តែការកំណត់ដើម្បីអីដើម្បីឲ្យចម្រើនប្រាជ្ញាស្មារតីប៉ុណ្ណោះទេហើយតែជាប់ជាពាក់មួយវាក៏កលេសទៀតហើយក៏លោភៈជាប់ជាពាក់នៅក្នុងទៀតហើយឃើញទេអានេះសតចវិហារតេនចកញ្ចលោកេបាតិជតិភិក្ខុមានចិត្តមានមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់អរិយាបថ9ផងមិនប្រកេតប្រកាន់អ្វីតិចតួចក្នុងលោកផងអញ្ចឹងឃើញទេចិត្តទាំងអស់ដែលនិយាយមកហ្នឹងគ្មានចិត្តណាដែលគួរប្រកេតប្រកាន់ទេអញ្ចឹងហើយតែយើងទៅចម្រើនធោស្អីក៏ដោយឲ្យយកមកអួតគ្នានឹងរឿងអីបានស្អីយកមកអួតគ្នាបើព្រះអង្គថាវាត្រឹមតែជាការកើតឡើងនៃចិត្តទេឃើញទេបាទអេវ៉ាន់ខោភគវេភិក្ខុចិត្តទេចិត្តតានុបស្ស័យវិហារតេមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅចិត្តក្នុងចិត្តជាប្រកដីជាងវិញជាប្រកដីគ្រប់អរិយាបថយ៉ាងនេះឯងចប់ណានេះពាក្យបល័យហើយតទៅយើងនឹងរៀនម្ដងមួយណាមិនតន់យល់កុំតន់ភ័យហ្នឹងបាទវាថាយើងដែលពេលទោសៈកើតយើងក៏ដឹងទៅទោសៈកើតបាទចូលដែលវិបស្សនាឬក៏គ្រាន់តែជាការគិតបាទសភាពដែលសតិប្បដ្ឋានដែលកើតឡើងគឺវាកើតឡើងមកខណ្ឌទុបតែមកផិតឈឹងដូចពេលទឹកដែលវាកើតឡើងពលុតភ្លើងអញ្ចឹងតែបើថាកើតឡើងហើយនៅតែអាតោសៈនៅបន្តយូរទៀតហ្នឹងអានឹងច្រើនការគិតទេហ្នឹងឯងខណៈត្រេះរេខណៈគិតអញ្ចឹងណាតែបើតួសតិប្បដ្ឋានវិបស្សនាវាកើតឡើងវិញដូចចាក់ទឹកឈុចទៅលើភ្លើងវាលែងក្តៅទៀតអញ្ចឹងណាបាទវាធ្វើការអញ្ចឹងហ្មងមិនមែនយើងអ្នកទប់ទេបាទមើលទៅស្អប់ចឹងខឹងត្រូវហើយចិត្តដឹងថាចិត្តហ្នឹងបាទត្រូវពីព្រោះអីយើងមើលទៅលើលក្ខណៈរបស់សតិមើលកុំថាឡើយដល់សតិថ្នាក់សតិប្បដ្ឋានសូម្បីសតិធម្មតាក្នុងទានក្នុងសិលហ្នឹងក៏វាជាកុសលដែរហើយយើងមើលវេទនារបស់វាបើមិនសមម្នោះពេកខាយើងមានទោមនស្សមកពីណាបើវាកើតមានទោមនស្សទៀតទេអត់ទេចុះបើអញដឹងដែរតែហ្នឹងអាហ្នឹងមែនទេហ្នឹងហើយពេលចាណាដែលទៅសាំងវាចិត្តតាទៅសាំងវាចិត្តតតែពេលទៅសាក់មកយើងចាណាទៅសាក់ហ្នឹងវារលត់វាតែវាថយបាទបើវាថយទៅវិញយ៉ាងលឿនរហ័សអាហ្នឹងកុសលកើតគណៈហ្នឹងដឹងថាអូទៅសាក់មែនហ្នឹងហើយយើងនៅក្នុងការពិចារណាហ្នឹងក៏នៅក្នុងយោនិសោដែរបាទវាអាចកើតជាចន្លោះនៅក្នុងលក្ខណៈយោនិសោមនសិការៈបាទហើយបើដឹងនៅក្នុងន័យតែយើងអ្នកដឹងក៏វានៅតែយកអត្តាទៅដឹងគឺលោភៈទៅដឹងក៏មានបាទហ្នឹងហើយអញ្ចឹងយើងរៀនបន្តិចចុះរៀនមកគូទៅណាខ្ញុំលើកបីដកអត្ថកថាមកតែម្ដងអត់មានដាក់សម្ដីខ្ញុំទេ
nè chất bị chất chưa thầm mà chết đăng nơi ròm giống như có chất dần một năng thả chất vào cọp đấy ấy dân năng thả ấy chất cứ ban tự tuôn ròm trên nick tớp hai thá đăng ròm đôi pre bà lấy thả ràm mà nắng chân tê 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 chất tặng thầm mà chết ná rồi mấy kịch cứ đăng nơi ròm thầm mà chết nốt mùa thá chất này anh ấy không tham mà sang gần đấy luôn vậy bị lẹ cằn nè bỏ chặt chết đào ní vị chia nè lẹ cằn nắng miên ca đăng nơi róm chia lẹ cằn nè chân róm nhưng đăng hai cưa ở đấy đã chất đăng nè miên và mán róm từng ó miên và muối miên rú sầm lấy lấn rúa họ thập bẹ nắng tham mẹ ròm và ốp pen của mẹ đã sáng miên thiệp chia bờ thiên không thua từng phúng chia cách nè chẳng nó không xăm bây giờ được thua nữa chất chia bờ thiên kê nè bà sân chỉ ọt chất chia từ sắc cao ọt bà này chẳng á xong bây tô xạ mua là chất nó bị thông hướng khăn nâng men phần này bởi ọt chất đấy tô xạ nó cao ọt hùa chơi đôi chỉ dừng đây lụa ấy tô xạ cao ọt hùa chơi wow tôi vì thầy chất nó bị ọt cao nè bà son thiên nè bà cho bật hà nắng miên ca cao chọc to khnia mình đạch cờ sái chia akaraประกอบមានន័យថាវាកើតបន្តគ្នាការរលត់បន្តដូចភ្លើងអញ្ចឹងវារលត់រហូតប៉ុន្តែ energy nó វាចិត្តតែរុញមករហូតអញ្ចឹងបាទភ្លើងនេះយើងមើលឡើងនឹងមែនទេតែដោយសារម៉ាស៊ីនវាញាប់ខ្លាំងយើងឃើញភ្លើងនឹងប៉ុន្តែបើយើងប្រើម៉ាស៊ីនភ្លើងគេហៅម៉ាស៊ីនកូយន្តណាពេលយើងបន្ថយឲ្យវាវិលយឺតបន្តិចយើងនឹងឃើញភ្លើងញាក់ខឹកកាន់តែញាក់អញ្ចឹងមានន័យថាភ្លើងវាផ្ដល់តែមួយផាច់ទេមួយផាច់ដល់វាញាប់ទៅឃើញនឹកអញ្ចឹងយើងដូចអត់ដឹងថាចិត្តរលត់ហ្នឹងដោយសារអីសន្ធានអ្នកហ្នឹងមានន័យថាដំណរចិត្តហ្នឹងគេហៅថាសន្តិតិរបស់វាណាសន្តិតិរបស់រូបក៏ដោយហ្នឹងវាកោតញាប់ពេកវាបាំងអនិច្ចំដូចយើងមើលភ្លើងអត់ដឹងអត់ទៀងឯងមកពីអីអាផាច់ហ្នឹងតំណពីមួយទៅមួយហ្នឹងវាញាប់ខ្លាំងពេកដល់ញាប់ខ្លាំងពេកអាសន្តិតិតំណរបស់វាហ្នឹងវាបាំងអនិច្ចំមិនឲ្យភ្នែកយើងមើលឃើញទេណាអញ្ចឹងបានពាក្យថាសន្តិតិបាំងអនិច្ចំបាទនាមរូបៈបតតថាហ្នឹងមាននាមរូបជាហេតុចិត្តអញ្ចឹងចិត្តនេះបើសិនបើអត់មានរូបជាទីអាស្រ័យហើយអត់មានចេតសិកធ្វើការជាមួយវាក៏វាអត់កើតដែរបាទហ្នឹងហើយឥឡូវអត្តកថានេះអត្តកថារបស់សតិប្បដ្ឋានសូត្របាញ់មិញហ្នឹងអត្តកថាព្រះមានប្រភេទលុះទ្រង់ត្រាស់វេទនានុបស្សនាដោយអាការៈ9យ៉ាងនេះហើយអញ្ចឹងនៅក្នុងវេទនាមានអាការៈ9ណាហើយក្នុងចិត្តនេះមានអាការៈ16ហ្នឹងអាការៈហ្នឹងគឺវិធីសាស្ត្រក្នុងការរលឹកហ្នឹងវិធីសាស្ត្រក្នុងការប្រតិបត្តិហ្នឹងឥឡូវនេះដើម្បីនឹងត្រាស់នៅចិត្តតានុបស្សនាដោយអាការៈ16យ៉ាងទើបត្រាស់ពាក្យថាកថាញ្ចភិក្ខវេបឋញ្ចភិក្ខុជាដើមកន្លែងនេះលោកមិនហៅថាវិធីប្រតិបត្តិផងប៉ុន្តែខ្ញុំប្រើទៅតែអត្ថកថាលោកថាដោយអាការៈណាដោយអាការៈមានន័យថាជាគ្រឿងកំណត់ដឹងមាន16អាការៈពួកលោកមិនប្រើពាក្យវិធីទៅទៀតប្រើពាក្យវិធីខ្លាចយើងជាប់ទម្រង់ថាយើងទៅធ្វើអីអាវិធីហ្នឹងទៅធ្វើអីទៀតអញ្ចឹងបានលោកប្រើពាក្យថាអាការៈមានន័យថាវាមានលក្ខណៈអាការៈវាប៉ុណ្ណឹងដែលគួរដឹងគឺយើងវាចង់តែជាប់ជាមួយវិធីហ្នឹងនឹងសិក្សាដោយល្អិតល្អន់តាមបត្រៃបិដកនិងអត្ថកថាដូចតទៅហ្នឹងហើយយកមកគូមើលណាសរិយគៀងវាចិត្តតាំងសរិយគៀងចិត្តតន្តិបជានេតិទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈអញ្ចឹងចិត្តប្រកបដោយរាគៈជាចិត្តអីយើងទៅមើលអត្ថកថានេះបណ្ដាបទទាំងនោះបទថាសរិយគៀង
ban đó chất đál xã hạ cả tạ nên này thà và bật tư chỉ mùi nâng rìa kẽ nâng đòi lô phẹ bầm bày dạng rồi cứ chất bảy đuông nó nè lô phẹ bảy dạng nó cứ chất bảy đuông nâng ai lô phẩm mua là chất bảy đuông nâng ai chất nâng hai chia xạ rìa kẽ chất nhớ lấy chia chất đại miến rìa kẽ cao chỉ muối rồi cóประกอบ ដោយrìa kẽ hay tu rìa kẽ nâng cứ tu lô phẹ để cao nơi khống chất bầm bảy đuông nâng hai thả lô phẹ mua lá chất này nè khơi dương ban tuân tì mê riêng là bị thòm máu đăng khá là nào đăng này nè đăng à ngày muốn phương đăng ngay rồi này rất đăng à đấy nhé chẳng bật sốt mình men rẽ tê mình men rẽ tê cùng cực thà bật sốt rẽ tê chứ đâu nè ngày hàng cao chữ mình như chữ khăn mà chữ c chữ nó mình nó vẽ chữ c như này c nhất khăn trên bà chứng chất tem phẩm bày đuông nâng bạch tơ rô nơi xa đây nông tem ngồi với cao đài mẹ đấy chứng dương sư thật ta cầm nọt đăng xạ rìa kẹ chặt nâng nư phèl ná cứ nư phèl đại rìa kẹ chặt nâng với khát làng phèl ná của phèl tấu ôi tại vì bà cọt làng phèl ná sắp tay chỉ phê xong của cầm nọt đăng phê đại rìa kẹ cọt làng hơi mình cầm nọt đăng nụ hơi hào tháp prò ma hiểu lẽ nâng phơ ối thô đại chia ả rõm này sự tập thán nâng còn lòng tới đời ắt đó giàu hay cả nãy với còn lòng tới đời phải giói đời ớt sự tế cứ vào mặt nó này chẳng hay ban vừa xong thay mình nước lẹn rượu chả nắng bà trẻ nơi không bật sốt muối á và ông sầm đại anh thà thô tầng lái á cứ đau chô nó không sự tệ ưu tiên họ nít chia nam chướng đầm rầy chẳng á thùng nhá nè chương ngoan chương tía cả nâu nồng chương cô chương có bấy cả nâu nồng nằng chương kha cả nâu nồng nằng chương táo cả nâu nồng nằng chương sắt tiền lái cứ nâu nồng nằng cái ná tùm rấy choan tì lớ nâng có đốp nam chương này sắt tiền lái bàn giang nam mính thua tiền lái nó cứ phải chung cho nâu nồng sạch tệ từ và số nâng ao chua tha sự tập bật hạt đây sự tệ này ao chua mấy dạng tiết hạt áp mà tệ cứ sẽ cái đây mình thuê pro hay rồi còn mình pro mà nè này và bị xe của thôi đang bị xe men và chẳng nhận đăng hay nè à tại cái tha lục bạp dương thá xạ rìa kiên nâng cứ ban đó chất đa xã hạ tạ đòi lô phép phẩm bảy giang nè cứ sầm đào đòi lô phẩm mua lá chật chẳng dân riêng cho ba là không lô phẩm mua là chật nâng khả nạn na để về cả láng không yên từ trâu thơ ấy chỉ mũi chật nâng cao vì cá cùng nọt đăng đòi cho bà thà với chị á cố sờ cả làng hái bầm phái có sờ oi paul chia tục đăng rưỡi đòi ở tipol bảo vía hệ rậy nó việc cả làng việc phơm nè đăng đòi tô để về oi túc oi tập bạn nó việc cả làng ruồi chỉ môi nà nằng nằng này về tôi chỉ khám về tôi chỉ khai ô tô mà men dương khai chị tay của sao là thua nó về nhà nhớ đời luôn về là bạp nó đời luôn về bạn mau thì vô là ngày bạn nè ngày dương thì dây đó sao nó mất thầy dương khai phân thiết bất hệ rậy về cả làng ở tập bạn về cả làng nè ngày mau bị ấy đăng đọt phép cả click rồi bỏ ạ cộ sò nổ ca đây mình co riêng kẽ priệp đôi chỉ côn không anh cạt máu về chập lề mụ lên chứ nè ngày tôi bây giờ ham côn cá về chốc tầm đo mà cao về khai chẳng thế con tay nó về đăng cái đây thông láng về đăng thật cả click á cái đó đăng đã không anh thông láng về cái đó đăng thật cả click đây mình chăm bệnh là ham tí đấy đăng là hốt đó đăng thảo là mụ nâng cực click là mụ nâng ơi
ao chạp thế có chạp sự cùng tha là mụ cây là mụ luôn này cả lời chạp này này năng này miền ấy đã là o chiang đăng năng tiết chẳng bàn sông bay presama samput pua bồng phốt hao thả tra đăng năng miền ấy không bị đăng này gương hao tầng lai năng đăng năng sông khán này năng đôi pet mùi còn mau bị barang nhầm flop chụp còn cả thà đăng năng sông khán miền pet mỗi quạt vô mà xin eco đó mà xin slot ấy nắng vô từ áo chiên thưa cái chiên thưa ta mà plate mà pon là ai ban ai thưa plate mà pon chứ trong tập hẹp pon mấy xe receipt mà xe bị cài bán mà còn xe thà thay mua cháo $1 thay đăng của buôn rồi cao sắp của $4 chụp mà mình đăng thơ mấy cả mẹ đấy nó ngày xâm khan đấy đăng lớp thua nó miên ói tăng pilo pẹ tô xạ mô hạ bên nam mình miên là nắng xạ ná của miên này ta bị ọt đăng vì ọt đăng thà nâng chị ạ của sao ôi Paul chỉ tục dạng mệnh vì ọt đăng hay vào phút tra đăng miên tra đăng giấy tra đăng miên xẹp nâng ta miên và thêm thua mau bên này thế nhé bà chẳng còn to thì vi ta ria keng vi chặt tăng đấy chất đầy pra chạ ria kẹ đấy ông phép tiết thà bàn đó có sao là chất lâu kỳ dạ hay là lâu kỳ dạ có sao là chất bụng hà của sol bụng hai cả tạ của sol đấy thằng o nâng hay nâng áp chia cả tạ chất nó cứ ban đầu vì bạn cả chất thằng o hay nâng cái gì hay chất này hai chất đài pra chạ ria kẹ ní không chất ta nó pasana ní mình ban sầm đau đỏ lô có tạ chất tệ thấy nhé năng này xôm bay tại nông mùi bọt có ọt miên này Pru ca pichara mình men chỉ caประชุม thối chấm nách có sao là chất năng này trong dây tha được trong lực hàng đám bị pru lô có tạ chất miên ở dụ khẩy đôi chỉ mẹ cái chất cao tầm đỏ này năng này hãy pro há cái lại từ với mình men chỉ thua cao hơi cao tia tăng nơi trong anh chăng tục khăn tà đa là hô đòi chặt nâng kia chênh mau cao triển nước bị tiên nhiên này lô có tạ chất mình men chỉ chặt cua nơi này thế chỉ chặt để thưa ca sầm rạch cua nó thua nè chẳng hay bán chia nơi trong chặt ta nó pasana nâng lô có tạ chất mình chỉ róm nấy sẽ tập than pasana thếแต่โลกตระจัดหักโดยจีจุ่มเฮียนบอนท็อปกระไรเปลได้นักในขนมสตาร์ทานวิปัสสนาหายไอ้เบกรันจีสตับบอนท็อปเปลบารไม่เป็นให้เวการล้างพากันแหละกระดาษนั่นไงแต่สตาร์ทานวิปัสสนาพิจารณาพิจารณาแต่โลกเยอะทั่วเดโดยพิจารณาโลกเยอะทั่วเตียงเตียงรูปเตียงจัดเจตสักเตียงได้เชี่ยโลกเยอะเคยถ่ายโลกเยอะทั่วเตียงsắp tay chia rõ bỏ mình tiếng chia tục chia an át ta tập chất năng việc kia đó kia trên vì lâu cái dép ban với chua từ lô rô có tả rạ hay bờ nơi này lô có tả rạ tí tơi nè chẳng hay ban mình rộp lô có tả rạ chỗ tê hiểu lẽ và nè thấy có sao là chất buồn đuống đỏ xe mình chặt chỗ nông bọt đầm bốn tiếng mình chặt chỗ nông bọt khẳng cào như vô lẽ anh vô này buôn đuông tích cứ tô sạ mô là chặt pi đuông hai nâng màu hạ mô là chặt tô sạ mô là chặt pi đuông mìnhประกอบ đói ria kẹ tề mô hạ mô chặt có mìnhประกอบ đói ria kẹ đài nè tái có mình ai rót tha chiều vi tà ria kẹ đài đấy nè chẳng chặt để pra chạ ria kẹ nâng cứ rót vô tái lô cái dạ của sáu hay nâng áp chia cái tạ chất nè tầng o tập á chân áp chia cái tạ chất cứ vì bạn cái chất tầng o chân dân ọt đăng thì nghe đấy ọt đăng thì riêng tiền và hãy nâng cây để giá chất mà pay nó có
mua thả vi tả rịa kẹo đài bà nó ở đăng tiệt riêng tiệt là ngày chân ngày nay dân phần năng cho đăng cồn cố hay sạp đa còi tôi biết căn ta làm on tiệt hay tàu vĩnh xa an phóng trẻ thla nhưng an trẻ thla mó bà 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 đọc tầm bảy thiện thì đầm bảy bà sạp đa còi nơi riêng tận đài vi lên tay sự chết mau trong ngạt tật bà chăm oi for the main tam group nhưng sao cho mấy đầu chết có đôi mặt đăng tôi trong ngay bên ngay nó tập không ông nhà tên mà chăm mơ nữa bà cho bác cho bà chụp là bố dương ở kia bố đi lực đại trà nó lực ní hả mi chẳng ngó trà nữa con cũng bắt like má các bạn bà xả thử bà con bật là gì nó mà tâm lư mạnh bảo con bật đây ta còn diêm Nhật xua là cô bán cô xả thử Nhật xua bom ôn không group cô môn năng miên dùm núa nhom xong dễ phía môi thà o côn đài lục ru sắcทำไม o côn đài lục ru sắc mua là hai về là lục ru sắc tới cái lục ru miên pe về lia chran sầm rạp srau sriu hỏi miên này tha sẽ rải tiếp chờn thời nhóm của ban sna mười lục ru nó can tài kia chẳng nó ca bờ sân bơi lục ru nêu chia một vị chất nhóm của bạn nó ca chua bạn nó ca sna chẳng đọc về lục ru sắp tới miên này tha srul hay mỗi tiết về đại ban vô về đại ban riêng
sẽ tập than tới miền là rõm tha sòng với đòn này ban riêng đó luôn បាទ ហើយចំពោះសំណួរលោកសំណួរថ្ងៃនេះឆ្ងល់ច្រើនណាស់តែក៏អាចចាប់តន់តែមួយចំណុចទេកន្លែងសមុទ្រយៈទំព័រទី124លោក rồi 24 này បាទ124លោក បាទ កន្លែងសមុទ្រយៈធម្មមានឧបស័យវាចិត្តតស្មឹងវិហារតិ បាទ បាទហើយខ្ញុំនិយាយអានខ្មែរមកទៅកន្លែងធម៌ដែលជាទីប្រជុំកើតឡើងក្នុងចិត្តហើយនឹងធម៌ដែលសូន្យទៅនៅក្នុងចិត្តពីហ្នឹងយើងអាចសរុបទៅយើងអាចនិយាយជាអាយតនៈបានអត់លោក បាទមនីយតនៈហ្នឹងឯង អូ បាទ លោកមនីយតនៈហើយអាយតនៈខុសគ្នាមិន អាយតនៈយើងគ្រាន់តែពេលអត់តន់ផ្សំនឹងទ្វា6ដល់ពេលយើងហៅមនីយតនៈវាត្រូវប្រៀបមួយទ្វា5ទៀតវាមានចក្ខាយតនៈសោតាយតនៈឃានេយតនៈជីវហាយតនៈកាយាយតនៈនិងមនីយតនៈ អូអញ្ចឹងអាយតនៈមានន័យថាអត់តន់ផ្សំដល់ពេលមនីយតនៈគឺផ្សំរួច បាទ បានលោកគ្រូបានអស់សំណួរលោកគ្រូសូមឲ្យបងប្អូនផ្សេងសិន បាទអញ្ជើញបងបញ្ចរុន បាទសូមជម្រាបសួរលោកគ្រូសូមនមស្ការកូនចាស់គ្រប់អង្គសូមជម្រាបសួរមិត្តភក្តិធម៌ទាំងអស់បាទខ្ញុំមានសំណួរមួយដែលខ្ញុំស្ដាប់คลิปលោកគ្រូយូរហើយខ្ញុំពិចារណាក៏យូរដែរមុននឹងលើកយកមកសួរលោកគ្រូហ្នឹងគិតច្រើនដែរសួរហ្នឹងក្រៅមេរៀនទេលោកគ្រូចង់សួរថានៅក្នុងសង្គមយើងការដែលមានអ្នកក្រឬក៏អ្នកលំបាកអីគាត់សុំបកដូចជាសុំទានឬក៏សុំលើកជាព័ត៌មានការលំបាករបស់គាត់តាមបណ្ដាញសង្គមអីចឹងតែងតែមានអ្នកចេញមុខជួយដូចជាអ្នកមានទ្រព្យធនម៉មឬក៏មានអង្គញាខ្លះគាត់ជួយឧបត្ថម្ភអីចឹងទៅតែចំពោះคลิปលោកគ្រូនិយាយតាក់ទងនឹងរឿងទេវតាថាយើងមិនគួរសុំបកអីសុំអីពីទេវតាទេព្រោះទេវតាអត់អាចជួយយើងបានទេប៉ុន្តែខ្ញុំឆ្ងល់ថាចុះបើសិនជាមនុស្សកំសត់ឬក៏មនុស្សទុរគតអីគាត់សុំបមនុស្សយើងគង់មានជួយបានគង់មានអ្នកខ្លះគេចេញគេមានចិត្តសប្បុរសទៅគេជួយជ្រុំជ្រែងខ្លះចុះហេតុអីទេវតាក៏អត់មានអ្នកល្អមកជួយយើងបានចឹងគ្រូកន្លែងហ្នឹងសូមចង់ឲ្យលោកគ្រូបកស្រាយតិច បាទពួកមនុស្សនិយាយគ្នាបាន បើសិនជាយើងស្ដាប់យើងអត់បានគ្រូបើសិនជាយើងមានញាណពិសេសសម្រាប់តាក់ទងទេវតាអានឹងខ្ញុំអត់ហាមប៉ុន្តែយើងសុំនឹងមិនដឹងទេវតានៅណាផងនិយាយជាមួយចាំងនិយាយជាមួយសុំទៅវាកើតតែការសង្ស័យបើសិនជាមនុស្សបើថាយើងសុំដឹងតែមនុស្សបានលឺមកដឹងតែមនុស្សបានឃើញតែមកបានអីក៏វាអស់ចិត្តដែរបើណាមួយទៀតនោះសុំឲ្យកើតការសង្ស័យមិនដឹងគេជួយអត់ផងមែនតើទៅសុំនៅក្នុងដែនសមុទ្រឬក៏តាមផ្លូវតាមអីគឺមានទេវតាដែលចាត់សេនាទេវតាឲ្យសង្គ្រោះអ្នកដែលមានគុណធម៌អីចឹងមានមិនអត់ទេប៉ុន្តែគ្រាន់ថាព្រះពោធិសត្វលោកអត់ពឹងដែរឧទាហរណ៍ដូចជារឿងមហាជនុ
ពេលដែលសំពៅលិចទៅមនុស្សខ្វះអីមកសំពៅនឹងបន់ស្រន់ទេវតាពេញនោះប៉ុន្តែទេវតាគ្មានបានលើកទេព្រោះទេវតាដែលគេចាត់មកឲ្យមើលថែសមុទ្រហ្នឹងអាឡ័យទៅទទួលអាការជប់លៀងគេនោះមានគេសែនគេព្រេនអាឡ័យទៅសុបាយ បាទ អញ្ចឹងមនុស្សដែលបន់ស្រន់វកហ្នឹងវាភ្លេចបានប្រឹងណាដល់ភ្លេចបានប្រឹងទៅអត់បានត្រៀមថាត្រូវតោងអីត្រូវធ្វើយ៉ាងម៉េចពេលដែលទឹកលិចអស់ហ្នឹងអញ្ចឹងទៅអាឡ័យតែបន់ស្រន់ទៅវាខកខានស្លាប់អស់ទៅរីឯព្រះមហាជនុមើលកោះមើលត្រើយមិនឃើញក៏ពិតមែនប៉ុន្តែឃើញមនុស្សដែលកំពុងតែយំអ៊ូអែសុំបន់ស្រន់ទេវតាហ្នឹងតោងគ្នាចុះឡើងខ្លះទៅកិច្ចនឹងឈើខ្លះទៅកិច្ចនឹងរបស់នេះរបស់នោះបែកឈាមទៅត្រីឆ្លាមត្រីអីវាមកស៊ីអញ្ចឹងពពុទ្ធសាសឃើញក៏បរិភោគអាហារល្មមហើយលាបព្រៃលាបអីឲ្យវាល្អិលអញ្ចឹងទៅមិនឲ្យហល់ពេកតោងប្រទេសក្តារមួយឡើងទៅចុងក្តោងហើយលោតឲ្យឆ្ងាយពីវងមនុស្សហ្នឹងទៅក៏ប្រឹងហែលដោយខ្លួនឯងបាទហែលរហូត7យប់7ថ្ងៃនៅខ្វៃកោះត្រើយមិនដឹងណាប៉ុន្តែបើមិនតន់អស់កម្លាំងមិនតន់ឈប់រហូតបានទេវតាមនីមេខលាហ្នឹងឃើញបរោះម្នាក់កំពុងតាប្រឹងអញ្ចឹងទៅក៏មកឈរខាងមុខថាអ្នកប្រឹងអត់ប្រយោជន៍ធ្វើអីត្រើយមិនដឹងនៅឯណាហើយប្រឹងធ្វើអីបានពោធិសត្វលោកថាដរាបណាយើងនៅមានកម្លាំងយើងនឹងប្រឹងឲ្យអស់លទ្ធភាពយើងមិនគួរស្លាប់ទាំងដែលនៅកម្លាំងនោះទេយើងប្រឹងអស់លទ្ធភាពហើយអស់សមត្ថភាពហើយបើវាស្លាប់ក៏យើងអស់ចិត្តដែរចុះអ្នកមិនក៏មិនបន់ឲ្យទេវតាជួយបានលោកថាអ្នកស្លាប់ទាំងអស់នោះសិតតែអ្នកបន់ទេវតានៅតែយើងអ្នកអត់បន់ហ្នឹងហើយគ្រូខ្ញុំបានស្ដាប់កន្លងមកគឺមានធម្មកថាជាច្រើនទាំងប្រសង់ទាំងប្រហោះទាំងលោកទាំងប្រហោះហ្នឹងនិយាយថាទេវតារក្សាអ្នកមានសិលតើត្រង់ហ្នឹងពិតទេលោកគ្រូទេវតាជួយថែរក្សាអ្នកមានសិលអ្នករក្សាសិលបានល្អនឹងតែមានតែទេវតាសម្មាទិដ្ឋិទេដែលគេរក្សាបាទហើយម្យ៉ាងទៀតដូចខ្ញុំថាអញ្ចឹងសមុទ្រមួយគេចាត់ទេវតាមួយអញ្ចឹងទៅវាដឹងមិនសពគ្រប់ទេបាទអានេះខ្ញុំចង់ clarify ចំណុចហ្នឹងយ៉ាងទៀតការដែលទេវតាជួយហ្នឹងក៏មិនព្រោះពពោធិសត្វបន់ដែរពពោធិសត្វនៅតែសុំអញ្ចឹងបាទការប្រឹងប្រែងរបស់ពោធិសត្វហ្នឹងធ្វើឲ្យទេវតាហ្នឹងរំភើបចិត្តមិនជួយមិនបានទីបំផុតទេវតាមេកលីមនីមេកលាហ្នឹងក៏ជួយព្រះអង្គដោយព្រះអង្គមិនបានស្នើសុំទេបាទហើយស្ដេចទេវតាដែលចាត់ឲ្យទេវតាតាមជួយថែរក្សាហ្នឹងមិនបានប្រាប់ថាអ្នកឯងត្រូវទៅជួយនរណាដែលសុំឲ្យអ្នកឯងជួយអត់ទេឲ្យទៅរក្សាអ្នកមានគុណធម៌អញ្ចេះតាបាទអញ្ចឹងឲ្យតែយើងមានគុណធម៌ល្អហើយបុណ្យមានផងអាបុណ្យហ្នឹងឯងដែលធ្វើឲ្យគេរំភើបចិត្តជួយណាបើអត់បុណ្យទេសុំមិនក៏មិនបានបាទហើយម្យ៉ាងទៀតវាធ្វើឲ្យយើងនឹងមិនអស់សង្ស័យទេសុំទេវតានឹងនាំឲ្យយើងព្រាលក្នុងចិត្តជានិច្ចបាទអញ្ចឹងបើអ្នកអត់បន់យើងមិនបាច់សុំក៏ទេវតាជួយដែរលោកគ្រូយើងយ៉ាងម៉េចបាទឲ្យតែមានគុណធម៌ល្អពូទេវតាដែលជួយមានទេវតាល្អណាបាទអរគុណចឹងគ្រូបាទសាធុចប់នៅក្នុងពាក្យអង់គ្លេសមួយក៏គេថាដែរ God help those who help themselves ន័យថាព្រះជួយតែនរណាជួយខ្លួនឯងទេបងហង
ជំរាបសួរលោកគ្រូកន្លែងចិត្តតានុបស្សនាហ្នឹងបានន័យថាយើងរៀនចិត្តមិនតែចេះតែសូត្រទេបានន័យថាយើងតើដឹងសភាវៈបានសតិរលឹកដឹងតនឲ្យលោកគ្រូ បាទត្រូវហើយបើអត់ស្គាល់ជាអីផងឥឡូវឧទាហរណ៍ថាយើងរៀនចិត្តជាក់រូដូចយើងមើលមនុស្សដើរមកវងយើងគ្រាន់តែដឹងថាហ្នឹងមនុស្ស1 2 3 4 5 1 7តែយើងអត់ចាំមុខទៅជួបហ្មងទៀតអត់ស្គាល់ហ្នឹងហើយដល់សង្កេតពិនិត្យទ្រង់ទ្រាយរបស់វាឲ្យវាច្បាស់ទៅដល់ឃើញហ្មងទៀតអូហ្នឹងតាណាអញ្ចឹង ប៉ុន្តែលោកគ្រូចិត្តខ្លះដូចជាឧបេក្ខាហ្នឹងប្រកបដោយមិនប្រកបដោយទិដ្ឋិហ្នឹងអាហ្នឹងយើងពិបាកសម្គាល់លោកគ្រូកន្លែងហ្នឹងយើងពិបាកនឹងធ្វើឲ្យ បាទវាមិនមែនជាវិស័យរបស់យើងវាជាវិស័យរបស់សតិបាទជានិច្ចកាលយើងយកគំនិតយើងយកទៅគិតរហូតសតិអត់បានដើរតួទេហើយនៅពេលណាដែលវាចម្រើនបន្តិចម្ដងកាលណាសតិមានកម្លាំងហើយចិត្តណាក៏លាក់ខ្លួនអត់បានដែរពីអំណាចរបស់សតិ អញ្ចឹងដំបូងយើងចាប់ផ្ដើមចិត្តតាមវិបស្សនាគឺថាដឹងចិត្តឲ្យវាលំបិតជ្រៅដល់សភាវៈតែម្ដងលោកគ្រូ បាទហើយចិត្តដែលគួររលឹកដំបូងព្រះអង្គឲ្យមើលអាណាក្រោតក្រៀតមុនឃើញទេ ចាលោកគ្រូ បាទ លោកគ្រូសំសួរពាក្យបល័យតិចសរិយាកាំងហ្នឹងស័កហ្នឹងបានន័យថាមានឬ ប្រកបដោយ ក៏ដោយដល់ពេលវីតាំងបានន័យថាមិនប្រកប បាទវិតៈហ្នឹងប្រះចាកនឹងវាអត់មានឬក៏ប្រះចាក អត់មាន បាទ ទេលោកគ្រូដូចតែវីតាំងរាកាំងហ្នឹងបើសិនជាអព្យាកតាចិត្តនៅក្នុងចាត់ទុកជាអព្យាកតៈហ្នឹងលោកគ្រូខ្ញុំអត់cannot feel ថាដឹងយ៉ាងម៉េចលោកគ្រូកន្លែងហ្នឹង បាទដូចជាចិត្តឃើញកើតឡើងក៏ដឹងច្បាស់មានត្រឹមតែចិត្តឃើញហ្នឹងតាំងពីចក្ខុវិញ្ញាណអីឡើងទៅបាទ ព្រោះអាហ្នឹងតែភ្លើងគឺអញឃើញតែម្ដងលោកគ្រូវាកម្រថាចិត្តវាអ្នកឃើញ បាទហ្នឹងហើយដែលអត់ស្ទះ លោកគ្រូចំពោះពាក្យថានិស្សិតហ្នឹងយើងប្រែថាម៉េចពាក្យបល័យហ្នឹងគ្រូ អាស្រ័យ អាស្រ័យតែអនិស្សតោមិនអាស្រ័យ បាទ ខ្ញុំស្មាននិស្សិតនោះយើងខ្មែរថានិស្សិតចូលរៀនហ្នឹង តាមពិតនិស្សិតហ្នឹងក៏ប្រែថាក្មេងដែលអាស្រ័យនឹងគ្រូហៅថានិស្សិត ចាលោកគ្រូឧបមាថាយើងធម្មតាយើងទៅធ្វើបុណ្យជាទ្រង់ទ្រាយមកថាប្រគេនចង្ហាន់ឬក៏ធ្វើរោងចឹងយើងអាចជូនបុណ្យកុសលឲ្យឧទ្ទិសបើសិនជាយើងនៅផ្ទះមានសតិកើតច្រើនយើងចាត់ទុកជាមហាកុសលតែយើងអាចឧទ្ទិសឬក៏ជូនបុណ្យកុសលទៅអ្នកដទៃបាននេះកន្លែងហ្នឹងលោកគ្រូ ការដែលចែកជូនបុណ្យដល់មនុស្សសត្វទូទៅបុណ្យអីក៏មិនរើសដែរធម្មទានក៏មិនរើសឧទាហរណ៍ដូចជាសកទេវរាជអីចឹងក៏ធ្លាប់សុំព្រះអង្គដែរថារាល់ភិក្ខុធ្វើធម្មទានហ្នឹងកុំភ្លេចឲ្យបុណ្យគាត់ផងចែកបុណ្យគាត់ផងអញ្ចឹងបុណ្យទូទៅបុណ្យអីក៏អាចផ្សាយបានដែរក៏ប៉ុន្តែដោយឡែកចំពោះពពួកប្រែតដែលជាបរតតោបជីវកៈប្រែតហ្នឹងគឺទល់តែបុណ្យដែលកើតពីទាន ហ្នឹងហើយវាតែមួយហ្នឹងឯងប៉ុន្តែក្រៅពីហ្នឹងបុណ្យអីក៏យើងអាចចែកម្លែកបានដែរ ចាលោកគ្រូ បាទ តែតាមធម្មតាយើងអត់បាននឹកថាដល់ពេលណាមានសតិកើតឡើងអាហ្នឹងជាមហាកុសលយើងអាចឧទ្ទិសដល់ពពួកទេវតាសត្វសត្វ បាទអត់អីបាទការឧទ្ទិសដោយច្រើនទោះគេបានមិនបានក៏ជាការផ្សព្វផ្សាយមេត្តាធម៌របស់យើង ចា វាមិនមែនភ័យខ្លាចគេធ្វើយើងអីទេគឺថាបំណងឲ្យគេបានកុសលបំណងឲ្យគេចម្រើនកុសលបំណងឲ្យគេបានសុខមែនអញ្ចឹងណាក្នុងចិត្តហ្នឹងវាមានមេត្តាប្រព្រឹត្តទៅ ចាលោកគ្រូប៉ុន្តែជាច្រើនដល់ទិដ្ឋិយើងមិនសមមកតើធ្វើបុណ្យអីទ្រង់ទ្រាយធំមិនយើងអាចឧទ្ទិសបានអញ្ចឹងយើងនឹងឧទ្ទិស បាទហ្នឹងហើយមកពីយើងយល់ថាបុណ្យនៅក្នុងរោងអត់យល់ថាបុណ្យនៅក្នុងចិត្ត
nhưng mà tao bọn cái lạnh bọn bạp thà mà nếu bị khổ tương lai thì tao bật than buồn nắng chỉ phơi ai tờ muối thua ở trẻ cho ba thua ở mẹ năng cả lá thua ở trẻ cho ba nó bên ở bên cái lạnh nó có thể chia tha là cru cả na ở đây mẹ ông bồng bấy nó đã xem mà thật thế bất chỉ là muốn nhom miên thật thế chẳng về cái bạp thà thà mà chặt các bộ vật cái nào sốt nó chỉ thua để bọn ta muốn cái sầm đánh môn kê chẳng vì miền rất ẩm nà chơi chẳng hay បាទ nhom có download rằng hay dầm lên lục cru còn nó nhom mà chơi chất nhom dây trong một lục cru nhưng mà chơi chất sầm lên lục cru đôi ạc kẹp bên đất tề chẳng tới đầm rồi cả tập thể do thả nắng thua kháng thua bậc cái thua ở tra đắng nhom có riêng sâu tam tiếng nhom mình chơi chất sầm lên lục cru cao nó để lục cru sầm lên sự điên nhom thà bắt chấm mốt vậy bắt chấm mốt sốt nắng anh nắng đôi cha tập tập thể nhom chấm riêng lục cru trăng nhom trom tinh mình tay ắt miên phải giàu chạy thì pro ắt vô tinh đằng ắt vô បាទ ហើយបតតមកគេថាអូបើមានអមនុស្សកាចអីអញ្ចឹងព្រះអង្គថាករណីមេតាសូតហ្នឹងគឺជាដាវដែលអាចកំចាត់អមនុស្សបានយើងអត់យល់ថាយើងមានមេត្តាទៅធ្វើឲ្យអមនុស្សទាំងហ្នឹងគាត់ចូលចិត្តយើងអធិស្ឋានល្អជាមួយយើងយល់ថាទៅសម្លាប់គេអញ្ចឹងចិត្តដែលយើងថាចង់ឲ្យតែខ្លួនឯងល្អវាជាប់នឹងខ្លួនហ្នឹង យើងធ្វើអាទិដ្ឋិនោះដោយអត់ដឹងខ្លួនខ្ញុំគិតថាអញ្ចឹងមែនទិដ្ឋិនោះក្រាស់មែនហើយយើងមិនទិញទៅសូត្រទៅដើម្បីអាមនុស្សនោះវារលាយដល់ពេលខ្ញុំរៀនលោកគ្រូឲ្យច្បាស់លោកគ្រូប្រើមួយคลิปនោះមិនខ្ញុំយល់ថាសັດមើលមិនឃើញអីក៏ដោយហ្នឹងមេតាដែរហើយយើងដើម្បីតែខ្លួនយើងបានសុខទេមិនយើងរៀនអាហ្នឹងយកអត់មានអីចែកទៅគេអញ្ចឹងបានថាការមិនរៀននេះទោសច្រើនលោកគ្រូ បាទ សូម្បីតែខ្ញុំស្ដាប់អង្គនោះខ្ញុំស្ដាប់លោកគ្រូច្រើនហើយណាក៏នៅតែមានទិដ្ឋិច្រើនដែរតើតែម្ដងតិចលៀងជំរះដោយការសិក្សារៀនសូត្រ ត្រូវ អរ ហើយ គុណគ្រូខ្ញុំមានសំណួរប៉ុណ្ណឹងឯង បាទសាធុនឹងយើងត្រូវតែជឿជាក់ច្បាស់ប្រកាសថាពុទ្ធនឹងពិតជាមានគេល្អមែនបើយើងខ្វះទំនុកចិត្តកន្លែងហ្នឹងទេនឹងរំលងការរៀនឲ្យដើរតាមខ្សែតណ្ហាទៀតដែរចង់សម្រេចឆាប់ចេះចង់សម្រេចឆាប់ចេះឲ្យព្រះសម្មាសម្ពុទ្ធលះឡើង4អសង្ខ័យមួយសែនកាប់ឲ្យយើងគ្រាន់តែទទួល ខ្ជិលដែរ តែអញ្ជើញបងសុថា បាទដំបូងខ្ញុំសូមនមស្ការព្រះអង្គចាស់គ្រប់ព្រះអង្គសូមគ្រប់ជំរាបសួរលោកគ្រូជំរាបសួរមកពធទាំងអស់បាទខ្ញុំអត់មានសំណួរអីទេប៉ុន្តែគាត់ថាចង់បញ្ជាក់អក្សរបន្តិចនៅក្នុងទំព័រ125លោកគ្រូ បាទ បន្ទាត់ចុងក្រោយគេលោកគ្រូបាទអេយ៉ាប័តទាំង4យ៉ាងនេះអត់មានស្អី អូខេ បាទបន្តទៀតខ្ញុំសូមប្រវាយសំណួរទៅបងប្អូនយើងចាស់ខ្ញុំអត់មានសំណួរអីទេបាទអរគុណច្រើន បាទសាធុចេញអូនសាន់ឈឿនណា សាន់ឈឿនជម្រាបសួរលោកគ្រូជម្រាបសួរញាតិបុត្រទាំងអស់គ្នាលោកគ្រូខ្ញុំឆ្ងល់អាកន្លែងចិត្ត4ដួងមែនញោមលោកគ្រូនៅក្នុងមេរៀននោះទោសមូលចិត្ត2ដួងហើយនិងមោហៈមូលចិត្ត2ដួងដែលថាតែមិនបានរាប់ចូលថាជាវិតរាគៈហ្នឹងលោកគ្រូខ្ញុំអត់សូវយល់កន្លែងទៅហ្នឹង បាទបានជាមិនរាប់ចូលដោយសារវគ្គបន្ទាប់ពីនឹងនឹងនិយាយពីចិត្តហ្នឹងកន្លែងហ្នឹងលោកនិយាយតែសរាកាំងហើយនឹងវេតរាកាំងចិត្តផ្សេងហើយដល់ពេលវគ្គទី2គឺនឹងនិយាយសតោសាំងហ្នឹងហើយអញ្ចឹងហើយបានមិនរាប់ចូលណាបើសិនជាបាទ ហើយចុះ
សតរាគៀងហើយនឹងវិតរាគៀងហ្នឹងអាហ្នឹងប្រែថាម៉េចលោកគ្រូ វិតរាគៈប្រែថាប្រះចរាគៈ បាទ បាទហើយវិតតោសੰប្រះចតោសៈវិតមោហੰប្រះចមោហៈ ខ្ញុំយល់ហើយលោកគ្រូអរគុណចា៎ បាទសាធុអូនលាវយី សូមជម្រាបលោកគ្រូជួយពុទ្ធសាសនាលោកគ្រូខ្លះសូត្ររៀបទាំងវាចាត់តាំងនៅក្នុងនេះដាក់សាក់រៀបទាំងវាចាត់តាំង ពាក្យឲ្យអស់គឺសរាគៈខ្ញុំជួនកាលខ្ញុំតិចសាក់មួយដែរនិយាយយូរទៅបាត់សាក់មួយដែរពេលនិយាយ សាក់រៀបទាំងវាចាត់តាំងសាក់រៀបទាំងចាត់តាំងតែវិធានមកតែ បាទ គឺចិត្តប្រកបដោយរៀបកៈបណ្ដឹងស្មារតីប្រកបដោយរៀបកៈលោកគ្រូដឹកស្គាល់មិនទាន់ច្បាស់ហ្នឹងចំណងផលិតតាមគ្រូទៅគាត់នៅមិនទាន់ច្បាស់រៀបទាំង និយាយទៅពាក្យថាចិត្តប្រកបដោយរាគៈហ្នឹងបើយើងនិយាយមកបែបទៀតយើងអាចនិយាយថាចិត្តប្រកបដោយលោភៈឬក៏លោភៈជាមូលអញ្ចឹងក៏បានដែរ ចឹងបានខ្ញុំឆ្ងល់ថាមិនក៏អត់មានលោភៈនៅកន្លែងហ្នឹង បាទ ពេលទៅសាក់ទៅមោហៈ បាទរាគៈហ្នឹងអង្គធូរគឺលោភៈហ្នឹងឯង បាទឃើញជួយខ្ញុំមើលពាក្យថាលោកគ្រូដាក់នៅក្នុងតាមពាន់ឆ្នាំខ្ញុំដាក់ចូលដែរដែលសព្វេសង្ខារាអនិច្ចាតេហ្នឹងគឺ បាទ ហើយសព្វេធម្មមានសព្វេទុក្ខាហ្នឹងចឹងនៅកន្លែងហ្នឹងក៏និយាយវិជនគាត់ដែរមានលោកគ្រូអីហើយចឹងមិនគាត់ច្បាស់ចង់ឲ្យលោកគ្រូពាក្យអីគ្រូ និយាយទៅបរមត្តធម៌4រូប28ចិត្ត81ឬ121ចេតសិក52 89លោកគ្រូ គ្រូចិត្ត89លោកគ្រូ គ្រូចិត្តដូច89ណាលោកគ្រូ ហ្នឹងហើយ គ្រូសើនាំគ្រានេះលួន លោកគ្រូប្រែ គ្រូឥឡូវខុសអត់បានទេលោកគ្រូ ប្រែ គ្រូស្ទើរចាប់ជាប់អស់ លោកគ្រូតេស្តមើលតា គ្រូសើ ចេ ចាប់ ត ជាប់ សិក អស់ ដល់លើដែរលោកគ្រូ 52ហ្នឹងហើយ ចឹង3នេះគឺជាសព្ពេសង្ខារាខារាអនិច្ចានិងទុក្ខាឃើញទេ គាត់ទៅដឹងដែរ រូបថៃវ៉ា និព្វានទាំង4នេះសព្ពេធម្មាអនត្តា លោកគ្រូបើសរសេរសពេធម្មីអនិច្ចាទុក្ខាអាហ្នឹងដក8ចេញត្រូវលោកគ្រូទៀតសេ81ព្រោះនិព្វានលោកកត្រចិត្តបានដល់ចិត្ត8ឬ40លោកគ្រូសពេធម្មីអនត្តា ចិត្តទាំងអស់ទោះលោកត្រចិត្តក៏នៅសង្ខារាដែរ សង្ឃអូចាលោកគ្រូសន្ទុះច្រើនចា
ចឹងដែលរាប់ធម៌ទាំងអស់នេះថាជាសង្ខារាគឺជាធម៌កើតរលត់ឃើញទេជាធម៌កើតរលត់ហៅថាសង្ខារាក្នុងទីនេះប៉ុន្តែបើយើងនិយាយពីធម៌ទាំងអស់គឺត្រូវយកបរមត្ថធម៌ទាំង4ហ្នឹងបានអស់អានេះគេហៅសង្ខារទាំងអស់ដល់ខាងនេះធម៌ទាំងអស់ត្រូវបូកនៅពានមួយ ជាពួកសង្ខារហ្នឹងមិនធម៌ទេឬថាធម៌ដែរប៉ុន្តែវាមិនទាំងអស់ទេមិនមែនជាធម៌ទាំងអស់ទេពីព្រោះធម៌ត្រូវបូកនៅពានមួយទៀតធម៌ទាំងអស់ពាក្យថាធម៌ទាំងអស់ត្រូវបូកនៅពានចូលមួយទៀតតែសង្ខារអានេះសង្ខារទាំងអស់ប៉ុណ្្នឹងហើយ លោកគ្រូសពេសង្ខារានិច្ចាមិនក៏មានទុក្ខាដែរលោកគ្រូទេព្រោះនិច្ចាលោកបដចិត្តបាទទុក្ខានេះទុក្ខលក្ខណៈមិនមែនជាទុក្ខសច្ចៈទេអូចាអរគុណលោកគ្រូ ទុក្ខលក្ខណៈហ្នឹងគឺព្រោះតែវាតាំងនៅមិនបានដូច្នេះលោកុត្តរចិត្តហ្នឹងក៏ជាចិត្តតាំងនៅអត់បានដែរវារលត់ទៅវិញអញ្ចឹងធម្មជាតិដែលវាតាំងនៅមិនបានឈ្មោះថាទុក្ខតែជាទុក្ខលក្ខណៈអនិច្ចលក្ខណៈទុក្ខលក្ខណៈតែទុក្ខសច្ចៈអានឹងវាមានន័យផ្សេងវាផលរបស់តណ្ហាបើជាទុក្ខសច្ចៈរាប់តែចិត្ត81ទេលោកគ្រូបាទេយរូបហ្នឹងលោកគ្រូបង្ហើបបន្តិចហ្នឹងវាអត់ស្គាល់ច្បាស់ បាទេយរូបប្រែថារូបដែលអាស្រ័យនឹងមហាភូតរូបវាមាន4បតវ័យតេជោវេយោអបោហ្នឹងដីទឹកភ្លើងខ្យល់ជាមហាភូតរូបបាទអសល់24ទៀតជាបាទេយរូបមានន័យថាបើអត់មហាភូតរូបវាកើតអត់បានទេចឹងបានហៅថាឧបាទេយៈហ្នឹងប្រែថាអាស្រ័យមិនប្រកាន់ទេណាប្រែថាអាស្រ័យនឹងមហាភូតរូបបើប្រៀបទៅស្តៀងចេតសិកនឹងចិត្តដែរចេតសិកដល់អាស្រ័យចិត្តទៅកើតឡើងអញ្ចឹងណាបាទនិយាយទៅទុកខាងនិច្ចទាំងអនត្តាថាទុកលឺក៏លឺមិនតិចទេប៉ុន្តែមិនយល់ទេអត់បានត្រូវហើយបើយើងមិនបានបរមត្ថធម៌ទេគឺយើងយកឯងកោតទេសុំតើលោកគ្រូសុំ screen មិនអត់តាមបានថតផងលោកគ្រូទៀតចាអរគុណច្រើនលោកគ្រូអរគុណលោកគ្រូសូមបងប្អូនទៅទៀតអ៊ីវសុគន្ធាចាសូមគោរពលោកគ្រូនិងសូមគោរពជំរាបសួរធម្មញាតិទាំងអស់លោកគ្រូខ្ញុំមានសំណួរមួយចង់ឆ្ងល់ពីរឿងពាក្យថាបច្ច័យគ្រប់នៅពេលស្ដាប់ឮថាពាក្យបច្ច័យគ្រប់ហ្នឹងទៅហាក់ដូចជាលែងចង់ធ្វើអីគិតថាមកពីបច្ច័យប៉ុន្តែដល់ពេលហើយមួយទៀតនៅពេលគិតតែថាបច្ច័យគ្រប់ទៅវារៀងស្រួលខ្លួនមកវិញដែរអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូជួយបញ្យល់ពាក្យថាបច្ច័យហ្នឹងមានន័យយ៉ាងម៉េចហើយដើម្បីឲ្យលះបង់ថារាល់ថ្ងៃដល់ពេលគិតថាបច្ច័យគ្រប់បែរជាគិតថាដូចលែងចង់ធ្វើអីចឹងណាលោកគ្រូចាអរគុណលោកគ្រូមកពីអត់យល់ពីពាក្យថាបច្ច័យគ្រប់ហ្នឹងមកជាអត់ចង់ធ្វើអីចាអត់យល់ពាក្យបច្ច័យគ្រប់មែនលោកគ្រូវាអាចធូរហើយអាចតឹងពិតបើយើងកាន់តែយល់ពីបច្ច័យកាន់តែប្រឹង
ឧទាហរណ៍ដូចជាការសន្សំបារមីរបស់ព្រះពោធិសត្វចឹងមិនបានលោកនៅតែប្រឹងថាមកពីបច្ច័យមិនតាន់គ្រប់ដើម្បីឲ្យត្រាស់ដឹងទៅបានជាប្រឹងទៀតហ្នឹងឃើញទេចឹងតាឧទាហរណ៍ដូចយើងរៀនសតិប្បដ្ឋានហ្នឹងអង្គធរតនាក៏យល់ដែរមកពីបច្ច័យវាគ្រប់ឲ្យយល់មានន័យថាគេដឹងអង្គធរអភិធម្មមកខ្លះឬបនិស្ស័យគេមកចឹងមកហើយមានអភិធម្មខ្លះមកនិយាយកន្លែងហ្នឹងយល់ហើយមិនបានយល់ថាមកពីបច្ច័យគ្រប់ហ្នឹងមកពីរៀនគ្រប់មកចុះយើងមិនតាន់យល់ថាបច្ច័យវាមិនតាន់គ្រប់ត្រូវរៀនថែមមិនថា តែ ឯ ឧបមាថាចា បាទមិនទៅ ប៉ុន្តែនៅថានៅពេលដែលឧបមាថាមានរឿងអីកើតឡើងចេះតែគិតថាមកពីបច្ច័យមកពីរឿងរបស់យើងវាអញ្ចឹងធ្វើឲ្យដូចថាយើងត្រូវតែទទួលយកថាដូចជាលែងប្រឹងវិញលក្ខណៈកន្លែងហ្នឹងលោកគ្រូអញ្ចឹងបច្ច័យនឹងកន្លែងហ្នឹងមានអីមិនវិញលោកគ្រូ មកពីយើងមិនយល់ពីបច្ច័យនោះខ្ញុំលើកជាឧទាហរណ៍អញ្ចឹងការទទួលយកគឺត្រូវតែទទួលយកឧទាហរណ៍ថាយើងអត់បានរៀនអភិធម្មពីមុនមកទេហើយស្រាប់តែគេបើកទៅវាចំគេរៀនពីមហាសតិប្បដ្ឋាននិយាយពីអង្គធម៌របស់សរិយាគង្វាចិត្តតាំងស្ដាប់បានដឹងស្អីគេទេអាសរិយាគង្វាចិត្តតាំងហើយក៏អត់យល់ស្ដាប់ល្មិចក៏មិនយល់ដែរអញ្ចឹងដឹងមូលហេតុទេថាមកពីបច្ច័យមិនគ្រប់ឲ្យយល់មកពីខ្វះការរៀនពីមុនអញ្ចឹងលទ្ធផលដែលមិនយល់ហ្នឹងគួរទទួលស្គាល់ទេពាក្យថាព្រមមានតែទទួលស្គាល់ថាវាអញ្ចឹងមែនអាហ្នឹងវាអញ្ចឹងហើយវាសំតែអត់យល់អញ្ចឹងឯងវាព្រោះអត់បានរៀនអញ្ចឹងប៉ុន្តែយើងដឹងទៀតថាចុះដែលគេយល់ហ្នឹងមកពីល្មិចត្រូវ find out ទៀតថាចុះដែលគេយល់ហ្នឹងមកពីយ៉ាងម៉េចទទួលរៀននឹងរៀនទៅថ្ងៃក្រោយស្ដាប់ទៅយល់ឡាពាក្យថាយល់ពីបច្ច័យហ្នឹងគឺកសាងហេតុរបស់វាអញ្ចឹងមិនអាមិនអញ្ចឹងទេមែនទេហើយបើមិនព្រមក៏វាអញ្ចឹងដែរឧទាហរណ៍ថារឿងច្រើនទៀតមិនតែរឿងហ្នឹងទេឧទាហរណ៍ថាដល់ពេលវេលាទៅយើងត្រូវគ្រោះថ្នាក់បាក់ជើងបាក់ដៃឬក៏ញៀតស្លាប់អីចឹងទៅថាហ្នឹងហេតុហ្នឹងវាត្រូវដើរដល់ដំណាក់កាលហ្នឹងថាវាត្រូវស្លាប់អញ្ចឹងបច្ច័យគ្រប់ឲ្យស្លាប់អញ្ចឹងបាបណាមួយវាចូលមកឲ្យផលទៅត្រូវស្លាប់អញ្ចឹងពាក្យថាព្រមចំពោះលទ្ធផលដែលកើតឡើងហ្នឹងគឺទទួលស្គាល់ថាវាជាការពិតដែលមិនប្រកែកបានអញ្ចឹងវាជាការពិតមិនអាចប្រកែកបានចុះបើសិនជាចេះតែយំចេះតែស្ដាយចេះតែរៀបរាប់ដកសួរតែបានប្រយោជន៍អីទេអត់ទេឃើញទេពូធោដែលរលត់ហើយគឺជាធោដែលយកមកវិញមិនបានវាជាការពិតអញ្ចឹងការពិតមួយដែលវាកើតឡើងអញ្ចឹងទោះយើងគិតថាវាមិនសមអីក៏ដោយអាហ្នឹងយើងគិតទេតាមពិតវាសមហៅថា appropriate condition មានន័យថាវាសមបច្ច័យសមគ្រប់ហ្មងវាកើតឡើងអញ្ចឹងទោះបីជាយើងគិតថាវាអត់សមតែឲ្យយើងបើកត្រូវសោះគេបើកវាចមកបុកយើងមិនសមយើងទាយុត្តិធម៌ទៅណាទៅណីអាហ្នឹងបានសំណងអីអាហ្នឹងបានទៅប៉ុន្តែតួអ្នកស្លាប់ហ្នឹងវាអត់បានមកវិញទេអត់គឺត្រូវតែបាត់ចឹងត្រូវតែស្លាប់ចឹងទោះបីយើងប្តឹងបានសំណងបានអីមកវិញអាហ្នឹងវាជារឿងផ្សេងប៉ុន្តែជីវិតអ្នកស្លាប់ហ្នឹងគឺត្រូវតែអញ្ចឹងគឺត្រូវទទួលស្គាល់មួយថាត្រូវតែអញ្ចឹងអាហ្នឹងកែបានទេចាលោកគ្រូអរគុណបានច្រើនដែរលោកគ្រូអរគុណបាទជើញឈៀងហើយជំរាបសួរលោកគ្រូនិងអ៊ំពូមីងទាំងអស់គ្នាខ្ញុំមានសំណួរពីរលោកគ្រូមួយចិត្តប្រកបដោយមោហៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយមោហៈហេតុអីមិនដឹងលោកគ្រូព្រោះអីចិត្តហ្នឹងវាមោហៈឯហ្នឹងលោកគ្រូ
កំពុងតែមោហៈយ៉ាងលោកគ្រូ ពាក្យថាកំពុងវាមិនមែនជាខណៈបច្ចុប្បន្នទេវាជាសន្តតិបច្ចុប្បន្នវាក្នុងន័យអញ្ចេះចិត្តវាកើតក្នុងវិថីផ្សេងគ្នាឧទាហរណ៍ថាមួយវិថីនេះមោហៈ7គណៈនេះមកឧទាហរណ៍ទៅអញ្ចឹងវាដាច់ទេវាដាច់ទៅវាមានប្រវាំងកាត់ផ្ដាច់ទៀតហើយបានឡើងកាន់ទ្វារទៀតវិថីក្រោយទេដែលកើតឡើងនេះសតិអាចកើតនោះនេះមានសតិយ៉ាង បាទលៀមហ្នឹងណាបច្ចុប្បន្នវាមាន4វាមានសម័យបច្ចុប្បន្នអធិបច្ចុប្បន្នមានសន្តតិបច្ចុប្បន្ននិងខណៈបច្ចុប្បន្នខណៈបច្ចុប្បន្នបើថាខណៈនឹងជាសតិគឺជាខណៈនឹងហៅថាខណៈបច្ចុប្បន្នប៉ុន្តែសតិមិនអាចដឹងខណៈនឹងទេបច្ចុប្បន្នក្នុងទីនេះគឺចិត្តដែលទៅតែរលត់ទៅវិថីមុននោះឯងនេះមោហៈទីហៅថាមោហៈវាកើតឡើងវារលត់ហើយមានប្រវាំងកាត់ទៀតបានវិថីថ្មីកើតឡើងដោយអាស្រ័យបកតោបនិស្សយបច្ច័យដែលយើងសន្សំសតិមកសតិនោះវាឆាប់កើតឡើងកំដឹងតែរលត់ទៅនឹងឯងចឹងលឿនក្រិតហ្នឹងហើយលោកគ្រូសូមបញ្ជាក់តិចបានណាលោកគ្រូអញ្ចឹងមានន័យថាដូចថាមុនហ្នឹងដូចឧទាហរណ៍ថាតោសៈមួយចុះដូចថាមុនហ្នឹងខ្ញុំខឹងហើយអញ្ចឹងណាលោកគ្រូគ្រាន់តែឬថាអាស្រ័យលើយើងសំលឿនឬមិនលឿនអញ្ចឹងណាលោកគ្រូនិយាយថាដូចថាពួកដែលខ្ញុំមានអន់ខឹងអូមិញខឹងអីអញ្ចឹងមែនលោកគ្រូបាទអាហ្នឹងក៏ជាឧបនិស្ស័យដែរគ្រាន់ថាវានៅក្នុងលក្ខណៈនឹកគិតណាតែហៅទៅមិញឡើងពី3នាទីហើយហ្នឹងវាមិនមែនជាសតិប្បដ្ឋានទេអាហ្នឹងតើភ្លាមហ្នឹងដូចដំណាលគ្នាអញ្ចឹងគិតទៅដូចដំណាលគ្នាប៉ុន្តែតាមពិតវាទៅតែរលត់ភ្លាមលឿនដាក់ទៅលឿនរហ័សបាទលោកគុណច្រើនលោកគ្រូសំណួរទី2ក្រៅមេរៀននេះលោកគ្រូតែលក្ខណៈថាខ្ញុំបានចែកច្បាស់ឧទាហរណ៍ថាពុទ្ធគាត់លះកលេសអស់ហើយប៉ុន្តែឧទាហរណ៍ថាស្ដីឲ្យវិខុសង្ឃអីមនាលមុខបរោះឧទាហរណ៍អញ្ចឹងលោកគ្រូតើប្រកបដោយចិត្តអីដែរលោកគ្រូពួកអីដឹងថាពុទ្ធគាត់លះអស់ហើយអញ្ចឹងលោកគ្រូសូមជួយលោកគ្រូបញ្យល់បន្តិចព្រះបរមគ្រូអត់មានអកុសលចិត្តទេហើយការងារដែលធ្វើនឹងដោយមហាកិរិយាញាណសម្បយុត្តមិនមានកិរិយាញាណវិបយុត្តទៀតប៉ុន្តែពាក្យថាមោខៈបរោះក្នុងទីនេះប្រហែលជាយើងគិតថាវាដូចពាក្យជេរពាក្យអីចឹងណាប៉ុន្តែពាក្យហ្នឹងគឺជាពាក្យបញ្ញៈភិក្ខុហ្នឹងថាបរោះទទេមនាលបរោះទទេឲ្យដឹងថាគ្រាន់តែពាក្យនិយាយពាក្យហ្នឹងក៏សាវកដឹងថាខ្លួនឯងទទេដែរទទេចមផលតែប៉ុណ្្នឹងតាមោខៈហ្នឹងប្រែទទេដូចយើងនិយាយអីចឹងអាហ្នឹងចាត់ជាមោខៈមានន័យថាមិនបានការចា៎ហ្នឹងហើយមិនមែនជាពាក្យជេរបចោអីទេមិនមែនទេខ្ញុំយល់ខុសខ្ញុំយល់ខុសចា៎អរគុណច្រើនគ្រូនិយាយលេខគ្រូនូច័ន្ទវាសនាសួរលោកគ្រូនិងលោកបឋមទាំងអស់លោកគ្រូខ្ញុំឆ្ងល់ពាក្យខៀនអ្នកសញ្ញាមានន័យដូចម្ដេចដែរលោកគ្រូហើយសូមចង់ឲ្យលោកគ្រូជួយបញ្យល់លោកគ្រូសូមអរគុណខណៈនេះគឺជាដុំឧទាហរណ៍ថាដូចមនុស្សមួយអញ្ចឹងយើងនិយាយទៅយើងហៅថាមនុស្សហើយសម្គាល់ថាជាមនុស្សបញ្ចខណ្ឌហ្នឹងវាប្រមូលចូលគ្នាមកសម្គាល់ថាមនុស្សមែនតែនមានតែថាសម្គាល់មកដុំហ្នឹងថាជាមនុស្សហៅថាខណៈសញ្ញាប៉ុន្តែបើបញ្ញាចែកថានៅក្នុងមួយដុំហ្នឹងវាមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណចែកឲ្យដាច់ដោយឡែកពីគ្នាអញ្ចឹងអាហ្នឹងមិនមែនជាខណៈសញ្ញាទេ
chẳng khen nè sành nhà nó cứ dân vậy chỉ sạch mua chỉ mình nuôi mua chỉ anh chỉ dương chỉ kê mà đông mà tư chỉ là bỏ mình bứt về tư chỉ đôi chỉ bứt chẳng á nè thà chỉ mình nuôi men chỉ sạch men chẳng để thiệt bứt nó về miền tếรูปเวทนาสัญญาสังขารวิญญาณปัญไตตัวติดแทะนั้นตัวสกายติดแทะหรือก็ตัวติดแทะนั้นเวทยุลเคยทายจิตสัตว์จิตครูนเมนเทนสมกรจังการปิดติดแทะนั้นให้ก็มีการสมกรและหาทางแขะเนี่ยสัญญาคือการสมกรสัญญานี่ประดับการสมกรการกึศหรือก็การสมกรทำมีสัตว์เมนเทนมีมนุษย์เมนเทนหาทางแขะเนี่ยสัญญาtừ cô xong cho được năng tí lúc kẹt nèสัญญาให้tôi vì năng ai kia mấy ngườiแขะเนี่ยสัญญาtôi vì năng cứ ca khơi nơi sập heo vẽ chạ lẹ cẩn nè mùi miền pịa là miền pịa châm rô nực toàn khơi châm rô nực khơi nhầm heo nơi nụ chăn về sná ចឹងគ្រូអញ្ចឹងខណៈសញ្ញាហ្នឹងបានន័យថាការសម្គាល់ជាមនុស្សជាសត្វជាដុំអញ្ចឹងលោកគ្រូវាដូចជាសកម្មភាពគ្រូដូចជាសកម្មភាពដែរបាទចាសូមអរគុណលោកគ្រូ អត់បំបែកអញ្ចឹងជើញលោកប្អូនដុកទ័រមិនតាន់បើកផងអត់អានញូតផងហ្នឹងបើលោកបើកហើយខ្ញុំមានតែបើកឲ្យទៀតខ្ញុំអនពីមិនទៅណាទៅគូទំព័រទី122ហើយពាក្យថាសមាតិហេតាំងវាចិត្តតាំងសមាហេតាំងចិត្តតន្តិបជានិតិលោកសូមបញ្យល់ឲ្យនឹងបន្តិចទៀតហ្នឹង អូអាហ្នឹងចាំសប្តាហ៍ក្រោយអូខេចាំសប្តាហ៍ក្រោយអញ្ចឹងសូមនិយាយកន្លែងនេះបន្តិចកន្លែងទំព័រទី126ហ្នឹងក៏ចាំសប្តាហ៍ក្រោយដែរតែក៏សូមនិយាយសទ្ធាសទ្ធានបញ្ចុបឋានាមានការកើតជាប់តគ្នាមិនដាច់ប្រសែជាអាការៈប្រកបកន្លែងហ្នឹងលោកយាយសុចិនគាត់សួរដែរហើយខ្ញុំរននៅគាត់ឃើញដល់ហើយគាត់ឧទាហរណ៍ថាយកធូបមកដើមមកបិទដុតវាទៅឲ្យ7ទៅយើងឃើញភ្លើងជានឹងវងតាមពិតភ្លើងហ្នឹងអត់នឹងវងទេដោយសារតែយើងអំបិលវាទៅវាមើលទៅឃើញទៅជាប់គ្នាដល់ពេលលោកគ្រូឧទាហរណ៍ពេលដែលម៉ាស៊ីនភ្លើងឆេះយឺតទៅអាភ្លើងដាច់ព្រោះខ្ញុំអ្នកប្រើម៉ាស៊ីនភ្លើងដែរកាលសម័យកៅជាងបាទអញ្ចឹងដល់ពេលលោកគ្រូបញ្យល់មិញបាននឹកឃើញអូលោកយាយនិយាយពីអាហ្នឹងតាហ្នឹងហើយនិយាយពីអាយតនៈនោះទៀតហើយខ្ញុំដល់ពេលអញ្ចឹងភាសាថៃផងហើយយើងរៀងស្ទើរភ្លើងផងដល់អញ្ចឹងទៅវាអត់យល់ដល់ពេលឥឡូវទៅពេញមិញហ្នឹងគ្រូភ្លើងទៅឲ្យគុយបងហើយមួយទៀតលោកគ្រូសូមបន្តិចទៀតខ្ញុំគិតថាអញ្ចេះត្រូវលោកគ្រូនៅពេលដែលយើងបានយល់ថាធម៌ទាំងឡាយការពីកម្លាំងកម្មហើយយើងមិនបាច់ចាំតែគិតអីវែងឆ្ងាយរឿងពួកអមនុស្សទេលោកគ្រូហើយអានេះចំពោះខ្ញុំឯណាជាមួយខ្ញុំគិតអញ្ចឹងត្រូវអត់យើងគិតតែចម្រើននៅកុសលចិត្តហើយចំពោះអហេតុកៈអកុសលវិបាកចំពោះអកុសលវិបាកទាំងប្រមាណដែលវាមកហ្នឹងយើងចាំទទួលវាទៅហើយយើងរងថ្ងៃនេះយើងចម្រើនតែកុសលចិត្តទៅបានមិនបាច់ចាំគិតអីរឿងអមនុស្សគឺលេងនិយាយហ្មងមិនដែរលោកគ្រូត្រូវហើយតាបាទខ្ញុំមុនខ្ញុំមានសំណួរច្រើនតែដល់ពេលគិតបញ្ញាណាតិចទៅយកអញ្ចឹងវិញដល់យកអញ្ចឹងវិញឥឡូវលោកគ្រូថាត្រូវហើយខ្ញុំអរគុណបាទអញ្ជើញជីដូនហៀងរួចវួចហួរបាទអញ្ជើញសួរលោកគ្រូបាទជម្រាបសួរខ្ញុំសូមសួរលោកគ្រូពីពាក្យសង្ខតតាំងចិត្តតន្តិនៃលោកគ្រូហើយនឹងវិខតតាំងចិត្តតន្តិហើយនឹង
វិនិបាត3ទៀតចា ខ្ញុំមិនខាងហ្នឹង វិខិតតាំងហ្នឹងចាំសប្តាហ៍ក្រោយរៀនពឹស្ដាហ្នឹងហើយវិខិតតាំងវិញចិត្តរេអីហ្នឹងហ្នឹងហើយ ឥឡូវលោកគ្រូវិនិបាត3លោកគ្រូ បាទពួកវិនិបាតហ្នឹងចង់និយាយថាពួកសត្វដែលវាមិនមានទីឬក៏ភពភូមិឋានច្បាស់លាស់ ចាបាទទុគតិ2ខ្ញុំតាំងនៅក្នុងតំណែងនៅបាទ3បាទគុណយ៉ាងណាគ្រូបាទជើញពូនឆេង ចានមស្ការគុំចាស់គ្រប់អង្គជំរាបសួរលោកគ្រូម្ដងទៀតនិងជំរាបសួរបងប្អូនញាតិធម៌របស់គ្នាម្ដងទៀតលោកគ្រូមិញឮពាក្យថាខៈអ្នកហ្នឹងខ្ញុំធ្លាប់ឮពាក្យមួយទៀតសមោហៈខៈអ្នកលោកគ្រូហ្នឹងបានន័យថាម៉េចដែរលោកគ្រូខៈ ខណៈថែមសមោហៈមានន័យប្រមូលជាដុំសមោហៈហ្នឹងមានន័យថាវាប្រជុំជាដុំខណៈថែមពាក្យ ចាលោកគ្រូសំណួរមួយទៀតតកតងនឹងបរិយ័តបរិបត្តិនិងបដិវេទមិញលោកគ្រូមានភាសាថាដូចឥឡូវហ្នឹងដូចជាសរិយាកាំងចិត្តតាំងហើយនឹងវិតរិយាកាំងចិត្តតាំងហ្នឹងវានៅក្នុងវាជាអកុសលធម៌ហើយចិត្តហ្នឹងនៅពេលដែលសតិរលឹកដឹងថាចិត្តហ្នឹងវាជាចិត្តអីអញ្ចឹងអាហ្នឹងខណៈហ្នឹងយើងអាចនិយាយថាសតិហ្នឹងវានៅក្នុងបដិបត្តិបានទេលោកគ្រូបាទឲ្យទៅដល់សភាវៈពិតអានោះហើយគឺបដិបត្តិបើសភាវៈពិតមិនហៅថាបដិបត្តិទេចឹងដល់ពេលដែលឧបមាថាបើសិនជាសតិហ្នឹងរលឹកដឹងចិត្តហ្នឹងជាចិត្តអីហើយអាពេលដែលយើងរលឹកដឹងថាចិត្តនេះជាចិត្តអីកន្លែងណាដែលជាបរិយ័តលោកគ្រូបរិយ័តយើងរៀនពាក្យព្រះអង្គគ្រាន់តែរៀនទេកន្លែងហ្នឹងហ្នឹងហើយរៀនពាក្យព្រះអង្គឧទាហរណ៍ថាយើងរៀនថាសរិយាកាំងហ្នឹងមានន័យថាម៉េចសរិយាកាំងចិត្តហ្នឹងគឺចិត្តប្រកបដោយរាគៈហើយយើងដឹងថាចិត្តហ្នឹងគឺជាតួលោភៈមូលចិត្តហើយតួរាគៈហ្នឹងគឺជាតួលោភៈដែលវាកើតជាមួយនឹងចិត្តហ្នឹងអាហ្នឹងជាលក្ខណៈគិតក្នុងបរិយ័តតទៅពេលបដិវេបដិបត្តិបានន័យថាសតិហ្នឹងគឺដឹងថាចិត្តហ្នឹងកំពុងតែកើតនៅលើខ្លួនយើងមិនមែនយើងយកមកគិតទេលោកគ្រូមែនទេឧបមាថាឥឡូវចិត្តសតិហ្នឹងវាតាមតាន់ចិត្តហ្នឹងថាយើងកំពុងតែឡើងទោសៈហើយក៏សតិនឹងដឹងថាចិត្តហ្នឹងវានៅក្នុងទោសៈមូលចិត្តបាទឃើញដល់សភាវៈមែនតេនមិនមែនឃើញដល់តួអក្សរយើងរៀនហ្នឹងឯងមែនទេហើយក៏មិនមែនអត្តន័យដែលយើងគិតនឹងដែរគឺឃើញអារបស់មែនតេនខ្ញុំលើកឧទាហរណ៍មួយឧទាហរណ៍ថាខ្ញុំអត់ដែលជួបអ៊ុនឆេងទេហើយគេប្រាប់មកថាបើមកដល់អូស្ត្រាលីហ្នឹងតាក់ទងអ៊ុនឆេងដែរហើយខ្ញុំក៏សួរថាតើអ៊ុនឆេងហ្នឹងមានលក្ខណៈម៉េចអញ្ចឹងក៏គេរៀបរាប់មានចោម2ភ្នែក2ច្រមុះរន់2មាត់1អីចឹងណែដល់ពេលមកដល់ក៏ឃើញផ្ទាល់ហ្នឹងដល់ឃើញផ្ទាល់ក៏ស្គាល់ថាអូនេះហើយឆេងហ្នឹងដល់ឃើញអូហ្នឹងអាហ្នឹងមានតែឃើញផ្ទាល់អត់មានតាមពាក្យគេថាទៀតទេយល់ទេឃើញអញ្ចឹងអត់មានទៅអានពាក្យគេប្រាប់មកមិនទៀតទេអត់ទេតែបើសិនបើមិនមាន introduction ពីមុនមកទេសម្គាល់អត់បានទេហ្នឹងអញ្ចឹងអា introduction ហ្នឹងគឺជាបរិយ័តប៉ុន្តែឃើញអារបស់មែនទេហ្នឹងអាហ្នឹងបដិបត្តិដល់របស់ហ្នឹងមែនចាលោកគ្រូឈប់កន្លែងហ្នឹងមួយទៀតលោកគ្រូដល់ពេលដែលសតិរលឹកដឹងទៅបានន័យថាមិញលោកគ្រូបញ្ជាក់ថាសតិក្នុងសតិប្បដ្ឋានហ្នឹងគឺធម្មពិចារណាធម្មតែលោកយៈធម៌ឯងបាទអញ្ចឹងបានន័យថាបដិវេទហ្នឹងដូចថាតួនាទីហ្នឹងធម្មតែដឹងត្រឹមតែលក្ខណៈធម្មតែលោកយៈធម៌ឯងដល់ពេលបដិវេទហ្នឹង
ban này than pe đại mẹ ca là mẹ cái chật cả láng mẹ cái chật cả láng bàn châu đập bạ đi về បាទ ចាហើយកន្លែងហ្នឹងគឺលះកន្លែងហ្នឹងមែនលោកគ្រូ ត្រូវ ចាអរគុណលោកគ្រូច្បាស់ហើយលោកគ្រូ បាទចេញពិសិដ្ឋកញ្ញាសុវណ្ណ là số của việc củaលោកគ្រូមុននោះលោកគ្រូពោលដល់មហត្ថចិត្តចឹងខ្ញុំគ្រាន់តែចង់ជាដល់កន្លែងមហត្ថចិត្តនេះសាសនាកម្មខុសលោកគ្រូមហត្ថចិត្តហ្នឹងគឺជារូបវចនៈចិត្ត15បូកជាមួយនឹងអរូបវចនៈចិត្ត12ហ្នឹងត្រូវស្រួល បាទត្រូវហើយតា ចាអរគុណសាសនាកម្មខុសអរគុណជំរាបលា បាទអញ្ជើញចិន្តាប៊ុន មានសិលលោកគ្រូជំរាបសួរញាតិធម្មលោកគ្រូទាំងអស់លោកគ្រូខ្ញុំអត់ទាន់ច្បាស់ពីរឿងសតិនឹកគិតហើយនឹងសតិប្បដ្ឋានខ្ញុំចង់លើកឧទាហរណ៍មួយថាដូចជានិយាយពីទោសៈមួយចុះទោសៈពេលខ្ញុំកើតទោសៈហើយពេលខ្ញុំកើតទោសៈខ្ញុំដឹងថាអានឹងទោសៈប៉ុន្តែដល់ពេលវាកើតញឹកពេកហើយដូចថាមានការដូចទៅចិត្តខ្លួនឯងអានឹងជាសតិប្បដ្ឋានឬក៏ជាសតិនឹកគិតអត់តន់យល់ឡើង បាទជួនកាលអានឹកគិតហ្នឹងមិនមែនជាតួសតិផងតែវាគ្រាន់តែជាការគិតទៅដោយអំណាចលោភៈក៏មានអញ្ចឹងណាពីព្រោះអីពីព្រោះមានពេលខ្លះហ្នឹងអកុសលបន្លំខ្លួនធ្វើដូចល្អអញ្ចឹងដូចល្អមួយយើងអញ្ចឹងរហូតដល់យើងច្រឡំថាហ្នឹងជាកុសលដែរ ចា ដូចគណៈពេលដែលយើងស្ដាប់មកថាទោសៈកើតឡើងក៏ដឹងថាទោសៈកើតឡើងអូអញគិតឃើញតែអានេះទោសៈវានៅតែអញអ្នកគិតណាអញអ្នកគិតហ្នឹងលោភៈណាលោភៈអ្នកគិតហ្នឹងវាបន្លំខ្លួនធ្វើដូចយើងអ្នកចេះអញ្ចឹងចូលបានខ្ញុំរៀនអត់ឡើងថ្នាក់កន្លែងហ្នឹងជាប់កន្លែងហ្នឹង ពីព្រោះសតិកុំថាឡើយដល់ទៅថ្នាក់សតិប្បដ្ឋានសូម្បីតែសតិថ្នាក់ទានថ្នាក់សិលក៏ចិត្តត្រជាក់ដែរ ចា ឲ្យតែកុសលគ្មានសតិណាក្តៅមួយទេអត់មានទេអត់មានសតិណាធុញទ្រាន់មួយទេសតិជាសោបណៈសាធារណៈចេតសិកមានន័យថាគ្រប់កុសលទាំងអស់សុទ្ធតែមានសតិចឹងបានសតិខ្លះសតិថ្នាក់ទានសតិថ្នាក់សិលនឹងដោយរលឹកដឹងថាថ្ងៃនេះថ្ងៃត្រូវដាក់បាតលោកអីចឹងមិនមែនជាសតិប្បដ្ឋានទេប៉ុន្តែសតិថ្នាក់ទានហ្នឹងតែប្រព្រឹត្តទៅជាទានអូថ្ងៃនេះត្រូវរក្សាសិលឃើញទេនឹកឃើញទៅក៏ជ្រះថ្លាសบายចិត្តឲ្យតែសតិកើតឡើងគ្មានចេះកាត់ទុកទេអាដែលថាខ្ញុំដឹងដែរអាហ្នឹងវាតោសៈតែហ្នឹងអាហ្នឹងមិនមែនសតិទេគឺនៅក្នុងតួខ្លួនហើយតែតួខ្លួនហើយវាមិនមែនជារឿងកុសលទេមែនទេ ចា បាទអញ្ចឹងមិនថាធម៌ហ្នឹងមានជំរឿដូចយាយសុចិន្តាអញ្ចឹង យើងស្ដាប់ទៅដូចយល់អញ្ចឹងមួយកាលយើងស្ដាប់ទៅដូចយល់ស្ដាប់ហ្មងទៅដូចអត់យល់ ខ្ញុំហ្នឹងហើយច្រឡំតែខ្លួនឯងចេះ លោកគ្រូមានខ្ញុំមួយដែរនៅក្នុងនឹងស្ដាប់ម្ដងដូចយល់ស្ដាប់ម្ដងទៀតតែអត់យល់ ការពិតលោកគ្រូសមកាសមច្ឆាសតិមិនសតិពិតប្រកាសមច្ឆាសតិលោកគ្រូចាអរគុណលោកគ្រូ ចែងបងសុថាបិទកតុយចាស់ហ្នឹងហើយ បាទជាលើកទី 2 ចូលរួមបន្តិចអាកន្លែងស្ដាប់ម្ដងយល់ម្ដងមិនយល់ហ្នឹងឬមួយក៏មើលមេរៀនអីជួនកាលក៏មើលរៀនមើលអញ្ចឹងទៅដល់មើលលើកទី 1 មិនអស់ចិត្តមើលលើកទី 2 ទៅដូចជាអាចំណុចនេះដូចមិនបានមើលប៉ុន្តែមើលរួចហើយមើលស្ដាប់មុនអាហ្នឹងក៏មានដែរខ្ញុំចង់អរគុណលោកគ្រូដែលបានបញ្ជាក់ពីសព្វេសង្ខារាអនិច្ចំទុក្ខានេះអនិច្ចាទុក្ខានេះកាល
ខ្ញុំស្ដាប់លោកយាយសុជីនហ្នឹងគាត់បានបកស្រាយដែរប៉ុន្តែដូចជាមិនបាននេះទេគ្រាន់តែថាបញ្ជាក់ថាអសង្ខារាហ្នឹងវា classify ចូលអនិច្ចាទុក្ខាហ្នឹងហើយដល់តាធម្មមាបានពីកសោបទាំងអស់ធម៌ហ្នឹងកសោបទាំងអស់ជាអនិច្ចំប៉ុន្តែនៅអត់យល់ប៉ុន្តែលោកគ្រូមិញបែងចែកមកអាហ្នឹងឥឡូវខ្ញុំយល់ហើយគ្រូ សាធុអាហ្នឹងមកយើងមានទុនត្រូវយល់ បច្ច័យគ្រប់លោកគ្រូ បាទយើងធ្លាប់រៀនចិត្តចេតសិករូបចឹងមកទាញអាហ្នឹងមកវាមានផែនទីសម្រាប់ឲ្យយល់ហើយទាញចឹងធ្លាប់រៀនចិត្តចេតសិក ច្រឡំថាទុក្ខាមិនក៏លោកគ្រូយកចិត្ត8ដងឬ40មកដាក់ក្នុងទុក្ខាដែរជាឆ្ងល់ច្រឡំហ៊ានហើយម្ដងហើយលោកគ្រូលេចច្រឡំនៅតែអត់ច្បាស់ទេថ្ងៃណាមគ្គចិត្តកើតទេបាញ់តឹងហ៊ានយូរទៅដឹងបានដឹងតែខ្លួនឯងអត់ចេះល្ងងយូរហើយ បាទមុំដឹងខ្លួនឯងអត់ចេះងាយទេណា ជនយើងនឹងបានដឹងខ្លួនឯងអត់ចេះល្អបានមានន័យថាលះគេហៅថាមានអ្នកច្រើនណា ឡាញ់ណាទី1តៃនឹងអត់ព្រមណាងផ្នែកលោកគ្រូបើចុះវល់ឡើងនៅតែអសោភនចិត្ត30ដងនឹងទៅណារួចពីនឹងសោះ បាទពេលយើងរស់នៅក្នុងអាហ្នឹង លោកគ្រូបានជាខ្ញុំអរគុណដែលលោកគ្រូបានសឹកហ្នឹងខ្ញុំប្រាប់បតនអស់មិញ ពេលដែលលោកគ្រូសឹកជាកុហកដូចខ្ញុំចឹងមកមានន័យថាលោកគ្រូត្រូវការអីទៅទិញប្រូច មែនទេលោកគ្រូ បាទ លោកគ្រូចង់បានអីឬក៏ខ្វះខាតអីទៅតាមចិត្តដែលលោកគ្រូចង់តែម្ដងអត់ត្រូវបាត់អីទេហើយដល់ពេលលោកគ្រូនៅជាសង្ឃទៅណាទៅណីទៅគេជូនមែនទេ បាទហ្នឹងហើយមានតែប៉ុណ្្នឹងទេលោកគ្រូ ហើយបើនិយាយពីគុណវិញគុណរាប់អត់អស់អញ្ចឹងមិនថាដឹងនិយាយថាម៉េចទេ ប៉ុន្តែលោកគ្រូពេទ្យលោកវិជ្ជាបណ្ឌិតកុំភ្លេចថាថយពីដល់មកពេទ្យមកគ្រាវាធម្មតា លោកគ្រូសុំថែមសំណួរមួយបានទេលោកគ្រូ ប៉ុន្តែលោកគ្រូជាឱកាសលោកគ្រូរែងសិស្សខ្ញុំគិតថាលោកគ្រូរែងអ្នកដែលគោរពលោកគ្រូអរគុណលោកគ្រូមែនតើគឺនៅជាមួយលោកគ្រូអញ្ចឹងលោកគ្រូរែងទេ positive thinking ហ្នឹង ដោយលោកអ៊ំមិញគាត់ថាចេញពីឧត្តមភេទមកកុហកខ្ញុំពេលខ្លះខ្ញុំចង់សាកឧត្តមភេទដែរតែខ្ញុំគិតថាបែបមិនស្រួលទេមើលទៅ អូនណាយើងពីនៅរក់ទៅក៏ពិបាកណាអូនមិនធម្មតាណាវិន័យ ខ្ញុំនៅទៅហើយ អូន ខ្ញុំនៅទៅហើយនៅរក់អកុសលកម្មបត់10ពេញហឹង នៅពីណាជីរួចអូន ពេញបឹកហ្មង លោកគ្រូសឹកល្អខ្លាំងពេលដែលយើងរៀនពីនៅរក់ទៅឃើញថាលោកគ្រូសឹកល្អខ្លាំងជាងលោកគ្រូនៅជាប្រសងអូនខ្ញុំសង្កេតឃើញថាអញ្ចឹងល្អជាងចាអរគុណអូនពេលលោកគ្រូដឹងដំណឹងលោកគ្រូសឹកថ្ងៃព្រមមានអ្នកណាកើតទោសៈអត់ខ្ញុំពេញបឹកបងខ្ញុំយំនៅហាងភ្នែក ខ្ញុំអត់មានទូរស័ព្ទទេខ្ញុំអត់មានទេ ខ្ញុំមួយថ្ងៃបងទូរស័ព្ទថ្ងៃលោកគ្រូសឹក ខ្ញុំអត់ទូរស័ព្ទទេ ខ្ញុំយំនៅភ្នែកមែនខ្ញុំយល់មែនខ្ញុំអត់ទូរស័ព្ទហ្នឹងខ្ញុំយល់ធម៌ខ្ញុំអត់មានយល់អីតែលក្ខណៈអត់ទូរស័ព្ទហ្មងមានន័យថាអត់មានអីត្រូវទូរស័ព្ទជាមួយគាត់ សូមគ្រប់នមស្ការលោកចាស់គ្រប់អានសូមជម្រាបសួរលោកគ្រូខ្ញុំឆ្ងល់ទៅនេះមួយដល់ពេលនិយាយទៅមិនឃើញភ្លើងក្តៅលាក់ដូចគ្នាចុះហេតុអីក៏ឧត្តមភេទហ្នឹងវិន័យក៏ច្រើនដល់រហូតដល់227សិក្ខាបទហើយប្រតិជនតាសិក្ខាបទ15ហ្នឹងឲ្យតែកាន់បានបិទអបាយភូមិបានចាគ្រូទេហើយដល់ពេលឧត្តមភេទ
សិក្ខាបទច្រើនហើយបើនិយាយពីរឿងភ្លើងអាលិខ្ញុំគិតថាអាលិដូចគ្នាលោកគ្រូសូមជួយញែកតំណែងតិចមកទៀត ដោយសារភេទនឹងរស់ដោយសារគេចិញ្ចឹមលក្ខណៈពិសេសតំណែងគឺមិនមែនជាភេទដែលរកស៊ីចិញ្ចឹមខ្លួនឯងទេគឺរស់នៅដោយសារគេចិញ្ចឹមដូច្នេះមានតែគុណធម៌ច្រើនទេដែលសមគួរដល់ការគេចិញ្ចឹមផងគេគោរពផងអញ្ចឹងបើសិនជាមិនមានសិក្ខាវិន័យច្រើនដើម្បីចងគ្រាកអកុសលធម៌ផ្សេងឲ្យវាក្រាបចុះទេវាមិនសមគួរទទួលនឹងការថ្វាយបង្គំនិងការបូជារបស់អ្នកស្រុកទេអញ្ចឹងណាហើយមានតែសិលនឹងទេដែលការពារខ្លួនឯងកុំឲ្យធ្លាក់ចុះក្នុងអបាយនោះគឺមានលក្ខណៈពិសេសអញ្ចឹងបើសិនជាភេទហ្នឹងបួសក៏បួសទៅរស់ស៊ីខ្លួនឯងក៏មិនមានសិក្ខាវិន័យច្រើនដែរតែវាមានលក្ខណៈពិសេសត្រង់ថាជាភេទដែលរស់នៅដោយសារគេចិញ្ចឹមហើយជាភេទដែលត្រូវគេគោរពបូជាចាប៉ុន្តែចំណុចនេះលោកគ្រូទៀតហេតុអីក៏ភិក្ខុនៃហ្នឹងធ្លាក់នរកច្រើនដែរទៀតអានេះយើងត្រូវដឹងថារាល់សិក្ខាបទទាំងអស់ដែលព្រះអង្គសម្ដែងឡើងទី1ដើម្បីរារាំងអាសវៈធម៌ផ្សេងទី2ក៏ដើម្បីអនុគ្រោះដល់ម្ចាស់ទានដែរលើមើលពាក្យព្រះអង្គសម្ដែងថាអំពើរបស់អ្នកមិននាំឲ្យអ្នកមិនតន់ជ្រះថ្លាមកជ្រះថ្លាទេឬថានឹងមិននាំឲ្យអ្នកដែលជ្រះថ្លាហើយកាន់តែជ្រះថ្លាឡើយផ្ទុយមកវិញអំពើរបស់អ្នកកាន់តែធ្វើឲ្យអ្នកជ្រះថ្លាលែងជ្រះថ្លាហើយអ្នកដែលមិនតន់ជ្រះថ្លាកាន់តែមិនអាចជ្រះថ្លាបានពីព្រោះភេទហ្នឹងភេទតំណាងបរិសុទ្ធឃើញទេអញ្ចឹងសិក្ខាបទខ្លះយើងមើលទៅវាមិនមែនជាអកុសលអីខ្លាំងទេក៏ប៉ុន្តែដែលលោកប្រព្រឹត្តល្មើសអីគឺល្មើសពុទ្ធបញ្ញត្តិអញ្ចឹងវានៅក្នុងការដែលមិនគោរពព្រះសាស្តារបស់ខ្លួនឯងខ្ញុំលើកជាឧទាហរណ៍សាលាមួយបើប្រៀបជាមួយប្រជាជនទូទៅសាលាទាហានអញ្ចឹងទាហានត្រូវមានវិន័យទាហានក្រកម៉ោងប្រមាណធ្វើការងារម៉ោងប្រមាណបើមិនគោរពវិន័យហ្នឹងគឺខុសច្បាប់ទាហានប្រជាជនចង់ដេកម៉ោងប៉ុន្មានដេកទៅឃើញវាខុសគ្នាភេទហ្នឹងជាភេទដែលរួមស្ម័គ្រចិត្តថានឹងប្រព្រឹត្តប្រតិបត្តិតាមនោះហើយបើមិនគោរពប្រតិបត្តិតាមហ្នឹងមានន័យថាមិនគោរពព្រះសាស្តាឃើញទេឥឡូវយើងនិយាយតែពីរឿងរួមសង្វាស់រវាងប្រុសស្រីចុះបើយើងនិយាយពីរាគៈដែលកើតឡើងរវាងកុហកប្រព្រឹត្តនឹងដៃគូឬក៏ភិក្ខុនឹងទៅប្រព្រឹត្តជាមួយអ្នកណារាគៈវាអត់ខុសគ្នាទេមែនទេតែអ្វីដែលខុសគ្នាគឺនៅក្នុងសិក្ខាបទនោះព្រះរាមាវិភាកព្រះអង្គទ្រង់ហាមហើយលោកនៅតែប្រព្រឹត្តមានន័យថាកន្លងបទបញ្ញត្តិក្នុងន័យថាមិនគោរពព្រះសាស្តាអញ្ចឹងបើមិនគោរពព្រះសាស្តាសួរថាមានចិត្តជ្រះថ្លាកើតទេបើវិន័យហ្នឹងព្រះអង្គបញ្ញត្តិដោយដាច់ខាតហើយស្រាប់តែយើងទៅប្រព្រឹត្តរំលងសិក្ខាបទហ្នឹងឈ្មោះថាជាអ្នកគោរពបូជាព្រះសាស្តាទេចាអរគុណលោកគ្រូអាចយល់បានខ្លះអញ្ចឹងខ្ញុំថាយូរហើយព្រះសាស្តាបាទបាសកបាសិកាក៏មានធ្លាក់នរកភិក្ខុភិក្ខុនីក៏មានធ្លាក់នរកហើយស្ថាប័នក៏ខុសគ្នាច្រើនហើយនឹកឃើញថាភ្លើងក្តៅដូចគ្នាតែកាលណាកាន់អាលិដូចគ្នាហើយហេតុអីក៏ស្ថាប័នខុសគ្នាច្រើនវាសំខាន់ត្រង់ថាកាលណាប្រព្រឹត្តហៅថាអាណាវិតកម្មន្តរាយវានាំឲ្យកើតសេចក្តីក្រៅក្រហាយនៅពេលចិត្តស្លាប់ហ្នឹងគឺចេះតែនឹកឃើញថាអញមិនគោរពព្រះសាស្តាអាហ្នឹងឯងវាមកកលឹងហ្នឹងទៀងទៅដល់នរកហ្នឹងដូចជារឿងអេរកបត្តនគរាជ
កាលសាសនាព្រះសម្មាសម្ពុទ្ធកសបៈចឹងយើងគិតមើលពេលដែលលោកចេញទូកទៅលោកកាន់អាស្លឹករៃទឹកហ្នឹងណាហើយលោកមិនប្រឡែងធ្វើឲ្យស្លឹករៃទឹកហ្នឹងដាច់ហើយសិក្ខាបទហ្នឹងមិនឲ្យភិក្ខុធ្វើអារុក្ខជាតិហ្នឹងឲ្យដាច់ទេយើងគិតមើលបើសិនជាកុហកយើងទៅបឹកបេះអាស្លឹកហ្នឹងអត់អីទេមែនទេមានអីស្លឹកហ្នឹងហើយលោកទៅបេះអាស្លឹកហ្នឹងក៏ស្លឹកហ្នឹងមានឈឺអីវាដែរប៉ុន្តែសំខាន់សិក្ខាបទហ្នឹងពុទ្ធលោកហាមមិនឲ្យភិក្ខុធ្វើឲ្យវិនាសទេហើយលោកក៏គិតថាអាបាត់តូចតាចចាំថ្ងៃក្រោយចាំសម្ដែងចេញទៅហើយលោកទៅនៅកន្លែងតែឯងក៏អត់មានបានសម្ដែងចេញអីតែចេះប្រហែសនៅពេលដែលលោកចិត្តសុគតទៅក៏ចេះតែឃើញអត់មានឃើញទោសអីឃើញតែអាមួយហ្នឹងដែលខ្លួនឯងប្រមាថគឺត្រង់ដែលមិនគោរពព្រះសាស្តានឹងឯងដែលព្រះអង្គហាមហើយយើងចេះថាអីហ្នឹងហើយចាច្បាស់ហើយលោកគ្រូបាទប្រមាទតៈនិងប្រមាទថៈហ្នឹងពីរហ្នឹងគឺកាចខ្លាំងបាទចាអរគុណលោកបងហេងបញ្ចប់តោះមិញលើកដៃបិទវិញចាឃើញយប់ហើយលោកគ្រូខ្លាចលោកគ្រូទៅផ្ទះយប់អញ្ចឹងលោកគ្រូអនុញ្ញាតឲ្យសួរខ្ញុំសូមសួរចង់លោកគ្រូលោកគ្រូខ្ញុំឆ្ងល់ចេះពេលដែលយើងរៀនដូចប្រសូតដែលព្រះអង្គប្រើពីរយៈហ្នឹងថាឃើញត្រឹមតែឃើញខ្ញុំយកមកគិតទៅគិតថាអញ្ចឹងបើសិនជាក្នុងវិថីចិត្តបញ្ចទ្វារាវចនៈមកត្រឹមតែឃើញហ្នឹងបានន័យថាខណៈហ្នឹងគឺតាមមកវិថីចិត្តរត់ទេមែនលោកគ្រូដូចថាតាមបញ្ចទ្វារតាមមកវិថីហ្នឹងទេហើយក៏សតិហ្នឹងក៏រលឹកដឹងវិថីទី2ហ្នឹងគឺមโนទ្វាមโนវិថីហ្នឹងគឺរលឹកដឹងថាត្រឹមតែឃើញបានត្រឹមឃើញបណ្ណារូបមែនទេលោកគ្រូដែលអាចបំបែកត្រូវបានន័យថាវិថីចិត្តហ្នឹងគឺរត់អញ្ចឹងមែនទេលោកគ្រូបាទអញ្ចឹងហើយតើមកដល់មโนទ្វាបានគិតចិត្តឃើញបានវាដឹងចិត្តឃើញនឹងបានបាទក៏តែវិថីតាមបញ្ចទ្វារហ្នឹងគឺមានតែមួយវិថីហ្នឹងឬមួយក៏រត់ច្រើនវិថីដែរបានមកដល់មโนទ្វារបានមិនគួរខំតែឃើញបណ្ណៈមិនកំណត់ទេឲ្យតែភ្លាមហ្នឹងវិវិលសារចុះសារឡើងភ្លាមហ្នឹងមិនកំណត់តែមួយទេមួយវាខ្លីខ្លាំងណាស់ចាខ្ញុំឆ្ងល់ហើយហ្នឹងលោកគ្រូបានន័យថាវាអាចច្រើនវិថីតែតាមបញ្ចទ្វាររហូតបាទហើយសតិហ្នឹងក៏វាកើតតគ្នារហូតចឹងទៅវាឆ្លាស់គ្នាណាវាឆ្លាស់គ្នាទៅចាបាទអរគុណច្រើនលោកគ្រូសម្រាប់តំណែងនឹកឃើញរឿងសិក្ខាបទអញ្ចឹងមិនមែននិយាយឲ្យភ័យទេដូចមានពេលខ្លះដោយសារគិតថាមិនអីមានវិខខ្លះលោកប្រមាថសម័យពុទ្ធកាលឯងចេះថាមិនអីទៅព្រះអង្គនាំវិខដើរកាត់ព្រៃទៅដល់ភ្លើងឆេះព្រៃទៅវាមានអាគុលឈើធំមួយនោះវាមានភ្លើងឆេះខាងរូងខាងក្នុងហ្នឹងបានព្រះអង្គលើកជារឿងរ៉ាវមកនិយាយប្រាប់វិខទាំងឡាយនឹងថាមនាលវិខទាំងឡាយអ្នកឃើញឈើភ្លើងដែលឆេះនៅក្នុងរូងឈើហ្នឹងឯងឃើញថាព្រះអង្គក្តៅឯងក្តៅខ្លាំងឡើងក៏ហមល្ងាលព្រះអង្គថាចុះបើអ្នកយកដុំថ្មប្រប៉ិនបាតដៃមួយយកទៅដុតមួយថ្ងៃទៅវាអាចរលាយថ្មបានទេអត់បានទេក្តៅប៉ុណ្ណឹងអត់បានទេបានព្រះអង្គប្រៀបថាមនាលភិក្ខុភ្លើងនៅក្នុងនរកថាបើថ្មធម្មតាយើងធ្លាក់ទៅគ្រាន់តែចូលឈប់គឺរលាយអស់តែម្ដងថ្មប្រប៉ិនផ្ទះឲ្យទៅធ្លាក់ទៅឈប់គឺរលាយអស់តែម្ដងហ្នឹងហើយមនាលភិក្ខុទាំងឡាយនរកនោះគឺសម្រាប់ពួកភិក្ខុអ្នកទ្រុសិលនឹងឯងប៉ុណ្ណឹងមកភិក្ខុខ្លះលោកធ្វើខុសលោកភ័យខ្លួនលោករហូតដល់ក្រើឈាមមកក៏មានដែរលោកភ័យលោកខ្លះដឹងថាត្រូវបរាជិកបារាយហ្នឹងអញ្ចឹងទៅក៏សុំសឹកទៅពេលហ្នឹងទៅក៏រសាសិលជាកុហកទៅហើយខ្លះអាបត្តិតូចតាចល្មមក៏សំដែងចេញឲ្យតាំងចិត្តសង្រួមល្អតទៅហ្នឹងហើយមិនស្រួលទេឧត្តមភេទហ្នឹងគឺទល់សិលល្អបានឧត្តមថាសិលមិនល្អអាហ្នឹង
ឧត្តមតភេទ នឹងតែក៏ជ្រះថ្លានឹងកណាលោករក្សាភ្នោះបានហើយនឹងគោរពប្រតិបត្តិបាននៅតែជាទីគោរពសក្ការៈហ្នឹងហើយមិនខណ្ឌថា បើអាបត្តិច្រើនពេកហើយអាហ្នឹងរៀងខ្លួនទេយើងក៏មិនបាច់ទៅមើលទោសលោកអីទេវារៀងខ្លួនទេអាហ្នឹងហ្នឹងហើយមានណាទទួលរងទុកជំនួយ លោកគូចំណុចហ្នឹងសូមបន្ថែមបន្តិចបើសិនបើយើងបដិសន្ធិទៅបើអត់ដឹងជាតិដូចអត់ទៅអីរៀងធូរដល់ដឹងជាតិតាំងណាលោកគ្រូ បាទបើពួកឧបបាទិកៈហ្នឹងដឹងព្រោះវាអត់ត្រូវដេកត្រាំក្នុងសុទ្ធក្នុងពងបាទពេលគណៈហ្នឹងអាចមានចិត្តស្ដាយទេលោកគ្រូ មានកុកកច្ចៈហ្នឹងកើតឡើងអាណាឈឺកាយអាណាក្តៅកាហាយស្ដាយក្រោយហ្នឹងឯង ស្ដាយការខ្លួនកើតជាមនុស្សមិនបានធ្វើល្អ បាទហើយសុខស្រួលរបស់យើងមានប្រហែលឆ្នាំស្លាប់ឡើយហ្នឹង បាទ ស្លាប់ឡើយហ្នឹង ដល់ពេលទៅផ្ទះจะដល់ពេលទៅផ្ទះ ហ្នឹងផ្ទះយើងនៅនោះ លោកគ្រូដូចថាបាន50ហើយដូចថានៅតិចដល់ដល់ត្រឹមថាឥឡូវអាយុ50ហើយដល់នៅតែ20ឆ្នាំទៀតដូចតិចដល់ហើយ ហ្នឹងវានៅដល់នឹងអត់ ចាដល់នៅដល់នឹងអត់ ចាសូមអរគុណលោកគ្រូ ចឹងបានថាយើងត្រូវរៀនពីកាយភូមិខ្លះបានយើងមកមើលទុកយើងរាល់ថ្ងៃនោះមានអីអស្ចារ្យមានអីអស្ចារ្យប៉ុណ្ណឹងស្រាសិលមិនបាន ចាលោកគ្រូ ហ្នឹងហើយ ចាចង់មកថាការរៀនជ្រះថ្លាចា ហ្នឹងហើយអញ្ចឹងគ្រប់លា ចាជំរាបលាលោកគ្រូនៅញាតិ ជំរាបលាលោកគ្រូជំរាបលាលោកគ្រូជំរាបលាបាទគ្រូ ជំរាបលាលោកគ្រូនៅញាតិពធទាំងអស់គ្រូនៅញាតិពធទាំងគ្រូ ជំរាបលាលោកគ្រូជំរាបលោក គេសួរបងតើទៅឃើញមុខនេះវាយលាក់មុខ ទៅចូល លាលោកគ្រូនៅបងប្អូន